ព្រះអង្គមិនបាននិមន្តមកតែសាសនាព្រះអង្គទៅដល់ណាសន្តិភាពដល់ហ្នឹងញាតិញោមមែនទេញោមយើងមកកុំបានពុទ្ធសាសនាទេមិនដឹងកាប់គ្នាយ៉ាងណាទេញាតិញោមណាកុំបានពុទ្ធសាសនាមិនដឹងថាចំណែនឈ្នាននេះមិនដឹងតែឆ្លោះគ្នាថ្ងៃថ្ងៃយ៉ាងណាទេដោយសារបានមកពុទ្ធសាសនារំងាប់ក្នុងចិត្តធ្វើអីខ្លាចបាបមុននឹងជេរមនុស្សចាស់ក៏មកខ្លាចបាបដែរកុំអីជេរដែលលើគេថាចឹងទេញាតិញោមនឹងឯងបើយើងអត់ដឹងធម៌ពុទ្ធយើងដឹងត្រង់ដឹងតែកុំមកខ្លាចបាបទេកុំអីជេរយាយនឹងអាណានៃទេហ្មងនេះញាតិញោមហ៎មួយទៀតប្រងនឹងសម្លាប់សត្វកុំថ្ងៃហ្នឹងថ្ងៃសិលទេកុំអីសម្លាប់បាត់នឹងដោយសារបានអំណាចពុទ្ធសាសនាទោះមិនចូលដល់ខ្លាំងចូលមិនតិចក៏កន្លែងហ្នឹងសន្តិភាពដែរណាញាតិញោមនឹងដំណើរព្រះអង្គទៅកាន់ទីណាទីនោះស្អាតឥឡូវអនុថាចំណុចមួយទៀតដែលអនុតែតាព្រះអង្គមានដំណើរល្អយាងទៅកាន់អមតៈឋានឬសន្តរៈឋានឬអមតៈមហានិព្វានតើអមតៈឋានសន្តរៈឋានអមតៈមហានិព្វានទីណាកន្លែងណានៅភ្នំពេញឯក៏នៅព្រៃវែងហើយក៏នៅស្វាយរៀងឬក៏នៅកាចេះឬក៏នៅឯណាសមអនុថាវិសេចជនាល្មមអាចស្ដាប់បានសមនិមន្តអនុមោទនិផន្តេមហាថេរៈបពត្តព្រះមហាថាដ៏ចម្រើនសន្តរៈឋានអមតៈឋានព្រះមហានិព្វានហ្នឹងគឺនៅនឹងភូមិបាបោងទៀតហើយបាបោងសបោកន្លែងស្អាតក៏នៅហ្នឹងព្រះនិព្វានក៏នៅហ្នឹងនៅហ្នឹងញោមព្រះនិព្វានណាញាតិញោមនៅឆ្ងាយក៏ថាបាននៅជិតក៏ថាបានត្រង់ដែលថានៅឆ្ងាយគឺសំដៅត្រង់ព្រះនិព្វានហ្នឹងនៅទីបំផុតនៃលោកទាំង3មានកាមលោកមានរូបលោកមានអរូបលោកព្រះនិព្វានដែលយើងថានៅចិត្តក៏ថាបានត្រង់ន័យថាព្រះនិព្វានសំដៅទៅលើការអស់ទៅនៅរាគៈការអស់ទៅនៅទោសៈការអស់ទៅនៅមោហៈការអស់ធម៌ទាំង3នេះឈ្មោះថាដល់នៅព្រះនិព្វានព្រះនិព្វានគឺជាអរូបធម៌មានតែឈ្មោះមិនមានរូបទេហើយក៏មិនមាននៅក្នុងសកលលោកនេះដែរណាញាតិញោមតែជាសភាវៈដែលល្អិតដែលព្រះអរិយបុគ្គលទាំងឡាយបានឃើញជាក់ច្បាស់ទៅដោយបញ្ញាចក្ខុលោកប្រៀបធៀបទៅនឹងផ្សែងញាតិញោមផ្សែងគឺជាសភាវៈដែលល្អិតចាប់មិនបានកាន់មិនបានមែនទេញាតិញោមផ្សែងនឹងញោមកាន់បានណាតែវាអាចគុំបានទៅជារូបរាងឲ្យយើងសម្គាល់ថានោះគឺជាផ្សែងបានយ៉ាងណាមិញព្រះនិព្វាននឹងឯងក៏អញ្ចឹងជាអរូបធម៌វាថាត់នៅមានធម្មយតនៈជាអ្នកត្រលត្រង់ធម្មយតនៈក៏ជាអរូបធម៌ត្រលត្រង់នៅព្រះនិព្វានឲ្យមានការស្ដែងចេញប្រកាសឡើងចំពោះបុគ្គលអ្នកសិក្សាអ្នកបដិបត្តិធម៌ណាញាតិញោមអញ្ចឹងព្រះនិព្វាននឹងឯងមានសភាវៈអញ្ចឹងព្រះនិព្វានឧបមា3ដូចជាថូផ្កាដែលនៅលើតុញាតិញោមធម្មតាថូផ្កាដែលនៅលើតុមិនដែលអួតប្រាប់គេថាខ្ញុំស្រស់យ៉ាងនេះយ៉ាងនេះខ្ញុំល្អយ៉ាងនេះយ៉ាងនេះទេក៏ប៉ុន្តែស្រស់ក៏ប៉ុន្តែល្អក៏ប៉ុន្តែស្អាតទៅដោយអីដោយសារយើងអ្នកមើលយើងបើកភ្នែកសម្លឹងឃើញដឹងប្រកាសជាក់ច្បាស់ថាស្អាតអញ្ចឹងមែនណាញាតិញោមណាយ៉ាងណាមិញព្រះនិព្វានក៏អញ្ចឹងដែរព្រះនិព្វាននោះឯងមិនដែលព្រះនិព្វានឯណាសម្ដែងចេញឲ្យឃើញអំពីខ្លួនឯងថាល្អយ៉ាងនេះយ៉ាងនេះទេដែលល្អបានទៅដោយអំណាចបារមីព្រះដ៏មានវិភាកព្រះអង្គឃើញអំពីកតិគុណរបស់
ស់ព្រះនិព្វានព្រះអង្គបានប្រកាសសម្ដែងព្រះអង្គឃើញអំពីការសោយនៅសេចក្តីសុខដ៏ក្រៃលែងនៅក្នុងព្រះនិព្វានដែលយើងហៅថាអេកន្តបរមសុខអេកៈអន្តរៈនិងបរមៈនិងសុខៈប្រែថាសុខដ៏លើសលប់សុខដ៏ក្រៃលែងដែលមានទីបំផុតតែមួយគឺសេចក្តីស្ងប់នឹងឯងឬក៏ហៅថាសន្តរឋានអញ្ចឹងទីណាកន្លែងណាដែលមិនមានសេចក្តីទុក្ខទៅជ្រៀតជ្រែកមានតែសេចក្តីសុខតែម្យ៉ាងនោះឯងហៅថាព្រះនិព្វានមួយទៀតយើងហៅថាអមតដ្ឋានអមតដ្ឋានមកអំពីអមតនៅឋានអ្នកអមតមកអំពីអពបបតមរធិតបច្ច័យប្រែថាមិនស្លាប់ឋានអ្នកប្រែថាទីកន្លែងមកអំពីថាធិតយុបច្ច័យប្រែថាទីកន្លែងដែលមិនស្លាប់ទីកន្លែងដែលស្លាប់គឺមនុស្សទេវតាព្រមមកលោកអីជាដើមទីណាមានកើតទីនោះមានស្លាប់ប៉ុន្តែទីរបស់ព្រះនិព្វានមិនមានកន្លែងស្លាប់ទេញោមអត់មានម៉ងអត់មានចែដីអត់មានយមអត់មានសោកអត់មានមានទេណាញោមអត់មានកូនអត់មានចៅអត់មានជ្រូកអត់មានគោអត់មានអីចៅអីក្រិនយល់ពេលកំសាន្តលេងអីទេគ្មានទេញាតិញោមណាឯសាយដោយសារទីនោះមិនមានកំណើតព្រះនិព្វាននោះឯងគឺជាអសង្ខតធរគឺជាទីកន្លែងដែលមិនមានបច្ច័យណាមួយអាចប្រគំតតែងឲ្យកើតឡើងយើងទីណាកន្លែងណាដែលមានជាតិជារាជាធិមរណៈដោយសារមានបច្ច័យមានកុសលជាបច្ច័យក៏មានមានអកុសលជាបច្ច័យក៏មានវាប្រគំគ្នាឲ្យបានទៅជាសង្ខារប្រកបទៅដោយខណ្ឌ5គឺរូបវេទនាសញ្ញាសង្ខារវិញ្ញាណបានតែប៉ុណ្ណឹងមកទុករាប់មិនឈ្នះណាញោមណាដូចញោមរាល់ថ្ងៃហ្នឹងទុករាប់ឈ្នះហ៎មួយថ្ងៃសាអង្គុយរាប់ទុកហើយរាប់សក់មើលមួយណាច្រើនជាងដោយសារអីដោយសារយើងមានកុសលនិងអកុសលជាអ្នកប្រជុំតតែងប៉ុន្តែព្រះនិព្វានមិនមានទាំងកុសលមិនមានទាំងអកុសលការធ្វើដំណើរឆ្ពោះទៅកាន់លោកកតរភូមិញាតញោមយើងត្រូវលះចំណុចទី1លះអំពើអាក្រក់ចំណុចទី2លះទាំងអំពើល្អទៀតបានទៅដល់សន្តរភូមិបានណាញាតិញោមបានទៅដល់ព្រះនិព្វានបានព្រះអរិយបុគ្គលថ្មីត្បិតតែលោកបំពេញនៅសេចក្តីល្អដើម្បីបាននៅព្រះនិព្វានមែនក៏ប៉ុន្តែមិនមែនលោកអោបកសោតយកនៅសេចក្តីល្អបារមីទានសាលនៃគមៈបញ្ញានឹងទៅនៅនឹងព្រះនិព្វាននេះញាតិញោមអត់មានទេអ្វីដែលលោកបានកសាងគ្រាន់តែកសាងដើម្បីបានជាព្រហ្មយានមួយឈ្មោះទៅដល់ទីរំលត់ទុកឧបមាដូចជាញោមធ្វើដំណើរអំពីត្រៃម្ខាងទៅកាន់ត្រៃម្ខាងទៀតញោមដែលញោមធ្វើទូកឬក៏ធ្វើក្បូនធ្វើសំពៅសម្រាប់ជីកនេះគឺប្រយោជន៍បានត្រឹមតែឆ្លងផុតអំពីត្រៃនេះទៅកាន់ត្រៃអាយតែប៉ុណ្ណោះទេមែនទេញាតិញោមតែប៉ុណ្ណឹងឯងញោមឆ្លងដល់ត្រៃញោមមិនអាចលីទូកនឹងលីសំពៅលីក្បូននឹងទៅទៀតបានទេយ៉ាងណាមិញទានសាលនៃគមៈបញ្ញាវិរិយៈខន្តីសច្ចៈអធិដ្ឋានមេត្តាឧបេក្ខាបារមីទាំងអស់ដែលព្រះដ៏មានវិភាកឬក៏ព្រះអរិយបុគ្គលទាំងឡាយបានសន្សំឲ្យគ្រាន់តែជាព្រហ្មយានធ្វើដំណើរឆ្ពោះអំពីកាមភពរូបភពអរូបភពទៅដល់ទីបំផុតនៃលោកទៅរកព្រះនិព្វានព្រះនិព្វានលែងសោយនៅបុណ្យកុសលទាំងលែងសោយនៅបាបកម្មណាញាតិញោមនិងព្រះនិព្វានមួយទៀតលោកសម្ដែងថាអនិច្ចាវត្តសង្ខារា
បញ្ញាយៈនិពន្ធតេវិយុតម្បេសទ្ធិយៈអិសមគោព្រះនិព្វាននឹងឯងគឺជាបន្ទប់មួយដែលបាត់ទ្វារដែលចាក់សោព្រះនិព្វានគឺជាអេកន្តបរមសុខតែមួយគ្មានទេនៅលើលោកនេះបានន័យថានៅលើលោកនេះគ្មានសុខឯណាស្មើនឹងព្រះនិព្វានព្រះនិព្វាន៣ដូចជាបន្ទប់មួយដែលតម្កល់នៅរតនៈដ៏ធំដ៏អស្ចារ្យដែលមនុស្សទាំងឡាយប្រាថ្នាចង់បានអញ្ចឹងណាញាតិញោមណាញោមចង់អីញោមអញ្ចឹងព្រះនិព្វានហ្នឹងដូចជាបន្ទប់មួយដែលអាចកំបាំងដែលចាក់សោចិត្តឲ្យមានចន្ទាឡើងប៉ុន្តែនៅក្នុងបន្ទប់នោះគឺមានរតនៈវត្ថុដ៏អស្ចារ្យដែលមនុស្សទាំងឡាយនាំគ្នារកឧបាយរកវិធីសាស្ត្រធ្វើយ៉ាងម៉េចស្វែងរកកូនសោទៅចាក់សោនោះឯងបានហើយយើងបើកទ្វារដើម្បីយកនៅរតនៈវត្ថុយ៉ាងណាមិញព្រះនិព្វានក៏ជាបន្ទប់ព្រះនិព្វានមានផ្ទុកនៅរតនៈដ៏វិសេសគឺអេកន្តបរមសុខព្រះនិព្វានក៏មានចន្ទាព្រះនិព្វានក៏មានសោព្រះនិព្វានក៏មានកូនសោព្រះនិព្វានក៏មានផ្លូវឡើងអញ្ចឹងដែរញាតិញោមណាផ្លូវរបស់ព្រះនិព្វានព្រះដ៏មានពភៈព្រះអង្គសំដៅលើមជ្ឈិមាបដិបទាការដែលព្រះអង្គនៅជាពពោធិសត្វព្រះអង្គប្រព្រឹត្តតាមអត្តកិលមដ្ឋានុយោគមិនបាននៅព្រះនិព្វានព្រះអង្គប្រព្រឹត្តតាមកាមៈសុខលិកានុយោគមិនបាននៅព្រះនិព្វានលុះតែពេលដែលព្រះអង្គដើរតាមនៅផ្លូវមួយគឺមជ្ឈិមាបដិបទាគឺផ្លូវកណ្ដាលផ្លូវនឹងមិនតឹងពេកមិនធូរពេកហ្នឹងឯងញោមផ្លូវទៅព្រះនិព្វានចុះទៅវិញទៅគឺជាចន្ទាដែលយើងត្រូវដើរឆ្លងពីមួយកម្មទៅមួយកម្មដើម្បីបានដល់ព្រះនិព្វានដូចយើងឡើងអំពីក្រោមផ្ទះទៅកាន់លើផ្ទះតាមកម្មចន្ទារបស់យើងអញ្ចឹងណាញាតិញោមចន្ទារបស់ព្រះនិព្វានមាន8កម្មញោមចន្ទាផ្ទះញោមមានប្រមាណបើផ្ទះទៀត3កម្មណាញោមណាបើផ្ទះពោះមាន7កម្មបើផ្ទះខ្ពស់ទីទៀតទៅ9កម្មតែអាត្មាចេះឆ្ងល់គេធ្វើចម្ដៅផ្ទះអត់ដែលធ្វើ4កម្មអត់ដែលធ្វើ6កម្ម8កម្មឲ្យគូទេមិនដឹងជាគិតថាយ៉ាងម៉េចញោមមកខ្លាចចង្រៃមានផ្ទះនៅក៏ធ្វើចម្ដៅសោះទាស់ដែរតែព្រះនិព្វានចម្ដៅគូញាតិញោមមាន8កម្មកម្មទី1សមាទិដ្ឋិកម្មទី2សមាសង្កបោសូមសូត្រអស់គ្នាឥឡូវសូត្រអស់គ្នាមើលចុះសម្មាទិដ្ឋិសម្មាសង្កបោសម្មាវាចាសម្មាកម្មន្តោសម្មាអាជីវោសម្មាវាយាមោសម្មាសតិសម្មាសមាធិឃើញទេចេះទាំងអស់គ្នាស្គាល់ទាំងអស់គ្នាហើយមានទាំងអស់គ្នាទៀតណាញោមធေါ်នឹងធေါ်សោតមែនអញ្ចឹងសមាទិដ្ឋិសមាសង្កបោរហូតទៅដល់សមាសមាធិទាំង8ហ្នឹងគឺជាកម្មដែលយើងត្រូវជន់លើកម្មហ្នឹងពីមួយទៅមួយឆ្ពោះទៅកាន់ព្រះនិព្វានណាញាតិញោមពេលយើងឆ្លងផុតកម្មយើងឃើញសោណាញាតិញោមឃើញសោរបស់ព្រះនិព្វានសោរបស់ព្រះនិព្វានគឺអីអលោភៈមិនលោភអតោសៈមិនខឹងអមោហៈមិនវង្វេងមែនទេញោមក្នុងសោព្រះនិព្វានយើងឃើញហ្នឹងអញ្ចឹងយើងត្រូវចាក់សោហ្នឹងញោមត្រូវឈប់លោភញោមត្រូវឈប់ខឹងញោមត្រូវឈប់វង្វេងកាលណាយើងឃើញសោយើងបើកញាតិញោមទាញយកកូនសោយកមកចាក់អីទៅកូនសោញោមកូនសោព្រះលោកសំដៅទៅលើធរៈ2យ៉ាងមានកន្ធៈធរៈមានវិបស្សនាធរៈចឹងកូនសោពីរនឹងផ្គុំចូលគ្នាចាក់ចូលគូតសោព្រះនិព្វានញោមណា
ចាក់ចូលគូតសោគឺអលោភៈអតោសៈអមោហៈដែលយើងលះបង់បានហើយដែលយើងសន្សំគឺយើងប្រព្រឹត្តប្រតិបត្តិយើងសន្សំបង្កើននូវកូនសោរបស់យើងគន្ធធរៈការសិក្សានៅព្រះបរិយត្តិធម៌ធម៌អាសិក្ខាវិន័យសិលសមាធិបញ្ញាយើងសិក្សាយើងរៀនសូត្រនឹងឯងយកបានទៅហើយមានចំណេះដឹងហើយយើងទៅគោរពបដិបត្តិហៅថាវិបស្សនាធរៈវិបស្សនាធរៈមកពីវិបបបតិសាធិតយុបច្ច័យនឹងអាអត្ថិលង្គប្រែថាកិរិយាឃើញច្បាស់ញាតញោមហៅថាវិបស្សនាវិបស្សតិអេតាយាធិជាវិបស្សនាកិរិយាឃើញច្បាស់លោកឲ្យឈ្មោះហៅថាវិបស្សនាអ្វីទៅការឃើញច្បាស់គឺឃើញច្បាស់អំពីទោសរបស់ខណ្ឌ5ខណ្ឌ5នឹងផ្ដល់ទោសយ៉ាងម៉េចខ្លះដល់ញោមទាំងអស់គ្នាណាញោមណាផ្ដល់ទោសអត់រាល់ថ្ងៃហ្នឹងព្រោះតែខណ្ឌ5ញោមពិបាកមែនតិចទេរាល់ថ្ងៃហ្នឹងឯងញោមឯងដោយសារខណ្ឌ5លក់ជ្រូកលក់គោលក់កបីទៅពេទ្យដោយសារតែខណ្ឌ5ញោមទៅកន្លែងគេអ៊ុតសក់កន្លែងគេប៉ាតម្សៅកន្លែងគេផាត់ក្រែមកន្លែងគេធ្វើកញ្ចក់ដោយសារអីខណ្ឌ5ញោមឈឺក្បាលញោមវិលមុខញោមត្អូញប្រាប់កូនប្រាប់ចៅថាអត់ស្រួលខ្លួនខណ្ឌ5ញោមឈឺក្ពះញោមឈឺពោះវៀនញោមជ្រុះថ្មែងខណ្ឌ5ញោមលងឹតភ្នែកខណ្ឌ5ញោមដេកដួលដើរលេងរួចខណ្ឌ5ឃើញទោសហើយញោមរកកលែងគុណរបស់ខណ្ឌ5ដូចជាកំររណាស់ណ៎ញោមណ៎អើបើនៅពីក្រមុំអានឹងឃើញមើលទៅឃើញគុណរបស់ខណ្ឌ5ខ្លះនៅស្អាតស្បែកនៅល្អសំឡេងនឹងពីរោះហើយឡូវដោយមហាតែបច្ចៈមិញហើយនោះនោះបើតាប្រហែលរាល់ថ្ងៃតាទៅស្ដីទៅដឹងយាយគ្មានទយអីទេណ៎យាយណ៎ឲ្យតែតាមមុខប្រហែលរាល់ថ្ងៃនេះនោះសមបានគ្នាហើយដើរទៅផ្ទះចិនទៅដកមេព្រឹកងាចេះផងទៀតនោះគ្មានទៅយកទេញាតញោមតែនឹងឲ្យជាទោសរបស់ខណ្ឌ5អញ្ចឹងគន្ធធរៈយើងសិក្សាផ្លូវដើម្បីប្រតិបត្តិវិបស្សនាធរៈការពិចារណាទៅលើទោសរបស់ខណ្ឌ5ឃើញច្បាស់នៅទោសរបស់ខណ្ឌ5នោះហើយគឺជាកូនសោស្រាប់តែយើងបានកូនសោបើកផ្លែតញោមឃើញទេបើកកូនសោអាលោភៈអតោសៈអមោហៈរួចឃើញកំណប់ទ្រពនៅក្នុងបន្ទប់នឹងបន្ទប់ព្រះនិព្វានហ្នឹងឯងមិញអាត្មាបច្ចៈខាងដើមញោមអេកន្តបរមសកមែនទេញោមចឹងអត់ញោមនឹងហើយព្រះនិព្វានដែលព្រះដ៏មានពភៈព្រះអង្គបានធ្វើដំណើរទៅកាន់អមតដ្ឋានញោមព្រះអង្គទៅកាន់ទីកន្លែងដែលមិនស្លាប់ព្រះអង្គដើរទៅកាន់ទីកន្លែងដែលសោយសុខតែមួយជាសុខឯងនៅក្នុងលោកណាញាតញោមអនុមោទនាទាំងខ្ញុំប្រកាសណាឆ្លើយរៀបរាប់មកប៉ុណ្ណេះមាននៃសេចក្តីលើសខ្វះយ៉ាងណាសូមប្រគល់ចាស់ព្រះមហាថាព្រះអង្គជួយបំពេញបន្ថែមតាមបតីរបស់ព្រះអង្គសូមនិមន្តជ្រាបសាធុសាធុអនុខែបើបំពេញតាមបតីហួសម៉ោងឆាន់អញ្ចឹងមិនអាចបំពេញតាមបតីទេប៉ុន្តែញាតិញោមដឹងអំពីអមតៈមហានិព្វានទេមែនទេញាតិញោមយើងធ្វើចម្ដើទៅនៅហ្នឹងហើយឥឡូវបើធ្វើចម្ដើទៅហ្នឹងមានរកឃើញកូនសោនៅហើយបើរកឃើញបានហើយចេះចាក់នៅអត់តន់ចេះបើអត់តន់ចេះតន់តែរកគ្រូមកជួយបរៀនណាញាតិញោមបរៀនឲ្យចាក់ដឹងហ៎ញាតិញោមឥឡូវហ្នឹងគ្រូណាដែលបរៀនញោមមកចាក់បរិយាគុណណាញាតិញោមហ្នឹងហើយអញ្ចឹងបើរកគ្រូឲ្យចាក់គ្រូហ្នឹងប្រាប់ឲ្យចាក់តែគ្រូហ្នឹងក៏អត់មានសោចាក់ដែរណាញាតិញោមតើអាត្មាហ្នឹងក៏អត់មានសោចាក់លោកម្ចាស់អនុថែក៏អត់តន់មានដែរយើងប្រឹងស្វែងរកកន្លឹះណាត្រូវរកកូនសោឲ្យបានសិនជំហានដំបូងរកកូនសោឲ្យបានសិនបើមានចម្ដៅឡើងហើយណាញាតិញោម
ហើយបើថាអត់មានកូនសោទេសុខចិត្តកុំចោះដីវិញណាញាតិយមបើចោះដីមានខ្លាធំធំមកចាំខាំហើយបើមិនខ្លាខាំចោះទៅទឹកក្ពើឡើងលើខ្លាទៅផ្សារជួបប៉ូលីសញាតិយមហ៎ចឹងកុំចោះមកវិញបើឡើងដល់ចដើនឹងហើយណាញាតិញោមសុខចិត្តនៅសម្រានគៀនគៀននឹងសិនណាក្បែរមាត់ទ្វារសិនណាញោមណាណាញោមណាសម្រានគៀនគៀននឹងសិនទៅតម្រង់នឹងអាចរកអ្នកដែលចេះចាក់កូនសោបានឬក៏យើងជាយាមរាវដល់ខ្លួនឯងតែកុំចោះដៃឲ្យសោះក្រៃលោកខ្លាខាំទៀតញាតិញោមរងថ្ងៃខ្លាខាំទៅខ្លានោះខាំក្បាលជង្គង់ឈឺជង្គង់ដែរអត់ហើយបើឈឺខ្លាខាំហើយដឹងខ្លួនឯងទៅញាតិញោមតើនឹងបើចោះមកដីខ្លាខាំទៀតណាញាតិញោមសុខចិត្តនៅលើបន្ទប់នឹងចោះតែយើងមិនទាន់រកកូនសោចាក់បានណាញាតិញោមប៉ិនខ្ញុំកណែឆ្ងល់ចេះអនុតែពាក្យមួយគេថាសម្បត្តិមនុស្សសម្បូរស្រីសម្បូរស្រាសម្បត្តិទេវតាសម្បូរធូបហើយនឹងទៀនហើយសម្បត្តិព្រះនិព្វានមានម៉ងហើយចាយដីតែន័យនឹងយ៉ាងម៉េចដែរអនុតែបើសិនអនុតែប្រែថាព្រះនិព្វាននឹងទីសុខទីស្ងប់ជាទីរីករាយជាទីមិនត្រេកអរនៃការកើតការស្លាប់ការចាស់ការឈឺតែចុះពាក្យនឹងចេញមកពីណាសម្បត្តិមនុស្សសម្បូរស្រីស្រាសម្បត្តិទីប្រាសម្បូរធុកទៀតនៃព្រះនិព្វានមានតែមកឲ្យចាយដីវាមើលសំបញ្ជាក់នឹងបន្តិចអាសួរតមុខទៀតណាសំនិមន្តអនុមោទនាហន្តេមហាថេរៈបពត្តព្រះមហាថេរមហាថេរឮគេថាម៉េចក៏មិនទៅសួរគេអ្នកថាញោមណាតាមពិតអាត្មាទំលឺមហាថេរគួរណាស់តែសួរមហាថេរវិញហេតុអីបានមហាថេរបានឮគេថាណាញាតិញោមណាអញ្ចឹងពាក្យគេថាយើងគួរគប្បីយល់ថាពាក្យគេថាមិនមែនព្រះថាទេញោមអញ្ចឹងញោមគោរពគេឬក៏គោរពព្រះញោមជឿគេឬក៏ជឿព្រះញោមស្ដាប់គេឬក៏ស្ដាប់ព្រះអញ្ចឹងឃើញទេអញ្ចឹងបើយើងស្ដាប់ព្រះយើងគួរតែជឿព្រះដែលព្រះអង្គលោកសម្ដែងថាព្រះនិព្វានគឺជាសុញ្ញភាពគឺភាពស្ងាត់សូន្យចាក់នៅសេចក្ដីទុកណាញាតិញោមព្រះនិព្វានបេបាសាវិនយោអស់ទៅនៅការស្រឡាញ់នៅក្នុងអារម្មណ៍ទាំងឡាយមានរូបារម្មណ៍ជាដើមមតៈនិមតៈតោមានការអស់ទៅនៅការស្រវឹងនៅក្នុងវ័យវត្តដោប្រឆេតោនិព្វានណាងព្រះនិព្វាននឹងឯងផ្ដាច់បង់នៅវត្តដាក់ការកើតចាស់ឈឺស្លាប់នឹងដែលប្រកបដោយលង្ក4នឹងទៀតកលែងមានដែរតណ្ហាខយអស់ទៅនៅតណ្ហានិរោធោព្រះនិព្វានរលត់ចាក់នៅរាគៈតោសៈមោហៈតណ្ហាខយអស់ទៅនៅតណ្ហាមានកាមតណ្ហាភវៈតណ្ហាវិធវៈតណ្ហានិព្វានន្តិព្រះនិព្វានជាទីនាំចេញទៅនៅព្រៃស្នាប់គឺកិលេសតែត្រង់នៃដែលគេថាដែលក្មេងថាក្មេងហ្នឹងមិនមែនក្មេងល្អទៀតក្មេងពាលគេហ្នឹងក៏មិនមែនគេល្អទៀតគឺគេពាលណាខ្ញុំណាគេល្ងង់បានជាថាសម្បត្តិមនុស្សមានស្រីមានស្រាសម្បត្តិទេវតាមានធូបហើយទៀនដែលគេនិយាយអញ្ចឹងគេថាសម្បត្តិមនុស្សរាល់ថ្ងៃហ្នឹងមានស្រីហើយស្រាបងប្អូនប្រកាសគ្នាមែនទេញោមរាល់ថ្ងៃស្រីហើយស្រាបងប្អូនប្រកាសគ្នាមែនអត់ក្នុងមនុស្សយើងសពថ្ងៃរាល់ថ្ងៃចង់ឈួតដោយសារស្រីហើយស្រាហ្នឹងតើញោមឈួតដែររាល់ថ្ងៃហ្នឹងបានស្រីហើយរកស្រាបានស្រាហើយរកស្រីដល់កើតរោគអេតមកអត់ព្រមរកស្រាទៀតឯងហើយញោមនោះរកខ្ជូងហើយមែនបបរែងហុយផ្សែងជុកមិនខានបើមិនអួតទៅដូច្នេះគេថាអូគ្មានចង់ទៅណាទេសម្បត្តិមនុស្សមានស្រីហើយមានស្រាសម្បត្តិទេវតាមានតែធូបហើយទៀននេះដែលញោមកាន់ធូបកាន់ទៀនបាយមួយចានស្រាក់ទៅវត្តនឹងទៅដល់បត់ជើងថ្វាយគុំមុខព្រះបីពតព្រះអើយព្រះសូមដល់ឋានសួគ៌ណា
ប្រគេនចង្ហាន់ព្រះសង្ឃសូមមកដល់ឋានសួគ៌ឲ្យធូបយកទៅដុតពេញមុខព្រះចង់ឆ្លក់ព្រះនោះវរិទ្ធពីម្ដងទៀតហ៎ញោមចឹងហើយញោមនោះហើយដែលគេថាសម្បត្តិទេព្រះមានតែធូបហើយទៀនដល់ព្រះនិព្វានមានអីមានតែម៉ុងហើយចាដីអានឹងគេចង់សំដៅនៅថាទីបំផុតរបស់ជីវិតគឺនៅតែក្នុងម៉ងនៅតែក្នុងចែកដៃសូនអស់រលេងណាញោមណាប៉ុន្តែយើងមិនអាចសម្គាល់ថាទៅលើម៉ងនឹងចែកដៃនឹងទេអានោះវាជារូបធម៌ត្រង់នាមធម៌របស់ព្រះនិព្វានគឺត្រង់ន័យថាស្ងាត់សូនចាក់កិលេសឬក៏រំលត់បង់នៅការកើតចាស់ឈឺស្លាប់ចឹងនៃប៉ុណ្ណឹងបើមហាថែចង់ច្បាស់ពីរឿងសម្បត្តិមនុស្សមានស្រីមានស្រាសម្បត្តិទេព្រះមានធូបហើយទៀនសម្បត្តិព្រះនិព្វានមានម៉ងចែកដីឬអ្នកណាថាឬគេថាទៅសួរអ្នកនោះទៅសួរគេនោះទៀតទៅបានច្បាស់សូមប្រមាថែនិមន្តជ្រាបខ្ញុំកណាអត់ដែលថាទេសាធុបើទៅសួរគេមិនអនុថែមហាថែណាញាតិញោមមែនអត់មហាថែតួនាទីត្រូវសួរអនុថែមែនមហាថែតួនាទីត្រូវសួរអាចារ្យវត្តឯណាអញ្ចឹងអនុថែហ្នឹងអ្នកឆ្លើយមហាថែហ្នឹងអ្នកសួរអញ្ចឹងសួរត្រូវតែឆ្លើយអញ្ចឹងបានន័យថាគេថាណាញាតិញោមហ្នឹងឯងគេថាទេព្រះអង្គបានថាអញ្ចឹងទេសម្បូរស្រីស្រាសម្បូរធូបទៀនព្រះនិព្វានមានចែកដីនឹងជារឿងគេថាឥឡូវមកមក10ហើយអនុថែណានៅសត្វមួយទៀតដែលអនុថែប្រែអំពីសុគតោសុគតោប្រែថាព្រះអង្គមានព្រះបន្ទូលពីរោះអីបន្ទូលនឹងយ៉ាងម៉េចពីរោះឬក៏ពេលដែលព្រះអង្គលោកទ្រង់មានពុទ្ធដីកាទៅមានតន្ត្រីអីកំដរមានអេកូអីត្រូវបំពងសំឡេងព្រះអង្គឲ្យឡងឲ្យល្អឲ្យម៉េចដែរព្រះអង្គមានសំឡេងព្រះអង្គមានព្រះបន្ទូលព្រះមិនបញ្ជាក់ត្រង់ព្រះអង្គមានព្រះបន្ទូលព្រះហ្នឹងល្មមអាចស្ដាប់បាននេះមិនមែនគេថាទេណាអនុថែអ្នកប្រែពាក្យហ្នឹងឲ្យសັບហ្នឹងប្រែចេញមកពីពាក្យថាសុគតោបាញ់មិញហ្នឹងណាសុំនិមន្តអនុមោទនាផលទេមហាថេរៈបពិតព្រះមហាថេរៈហើយរឿងព្រះនិព្វានហ្នឹងគឺអញ្ចឹងឯងមិនមែនអ្វីអ្វីតាមការកាត់ស្មានកាត់យល់របស់យើងសូម្បីតែព្រះអង្គសំដែងក៏មិនមែនតាមការយល់ដឹងរបស់ព្រះអង្គតែម្យ៉ាងគ្រាន់តែកាត់តម្រុយឲ្យព្រះអង្គចេះតែថាឲ្យយើងដឹងទេណាញោមណាអ្វីដែលជាសភាវៈពិតបានព្រះអង្គសំដែងហ្នឹងឯងដែលចូលនៅក្នុងត្រង់ន័យថាព្រះដ៏មានវិភាកត្រង់ព្រះនាមថាសុគតោព្រោះព្រះអង្គមានព្រះបន្ទូលពីរោះព្រះបន្ទូលពីរោះមិនមែនមានបន្ទូលហើយមានភ្លេងដោតន្ត្រីអមទៅជាមួយដោយគេច្រៀងចាប៉ីដោយគេច្រៀងអាយ៉ៃគេច្រៀងការ៉ាអូខេទេណាញោមណាសម្ដីដែលច្រៀងការ៉ាអូខេច្រៀងអាយ៉ៃជួនកាលភ្លេងពីរោះតែសម្លេងអត់ពីរោះច្រៀងការ៉ាអូខេខ្លះទៅបាត់ភ្លេងគេស្រួយឯអ្នកច្រៀងឯណេះដូចបាសដៃគូតណាញោមណាចឹងហើយញោមអរឡងវាគ្មានទៅពីរោះអីទេប៉ុន្តែសម្ដីរបស់ព្រះអង្គពីរោះណាស់ញាតិញោមព្រះសូសៀងដែលចេញអំពីព្រះអស់ទៅគឺចូលទៅជាសត្វណាសត្វនឹងឯងត្រូវតែទៀងស្ដាប់សម្លេងរបស់ព្រះអង្គឧបមាដូចជាសម្លេងរបស់ព្រំញាតិញោមសម្លេងរបស់ព្រះព្រំណាស្រែកមកវ៉ាទៅអ្នកណាក៏ស្ដាប់បានដែរអ្នកណាក៏ចូលទៅជាដែរញាតិញោមឬក៏សម្លេងដូចជាសម្លេងកៈរវឹកញាតិញោមស្គាល់សត្វកៈរវឹកហ៎ស្គាល់អត់ស្គាល់អត់ចង់ស្គាល់អត់ចាចង់ស្គាល់អត់ចង់អត់បើចង់ដើរសួរគេទៀតទៅអាត្មាដើរឃើញដែរនោះ
អត់ដែលឃើញណែអាត្មាឃើញនៅក្នុងវចនានុក្រមលោកបញ្ជាក់ថាសត្វកៈរវឹកហ្នឹងណាញោមគឺជាសត្វដែលមានសម្លេងពីរោះប្រសិនបើសត្វកៈរវឹកហ្នឹងយំសត្វមរឹកទីមរឹកទីឯណានៅក្នុងព្រៃកំពុងតដើរកំពុងតបរិភោគស៊ីចំណីអីត្រូវតែឈប់បងអង្គស្ដាប់សិនសត្វបាក់សាបាក់សៃកំពុងហោះនៅលើអាកាសឲ្យតែឮសម្លេងសត្វកៈរវឹកហ្នឹងស្រែកត្រូវតែបងអង្គស្លាប់ឈប់ចាំស្ដាប់សិនណាញាតិញោមសម្លេងព្រះសម្មាសម្ពុទ្ធហ្នឹងក៏អញ្ចឹងឲ្យតែព្រះអង្គសម្ដែងធម៌សត្វទាំងឡាយណាដែលបានឮហើយត្រូវតែផ្ទៀងទៅជាស្ដាប់ធម៌របស់ព្រះអង្គសូម្បីតែសត្វអង្កែបស្ដាប់សម្លេងព្រះអង្គបានញាតិញោមមើលដែលដឹងរឿងរបស់មន្តុកៈទេវបុត្រឯងមន្តុកៈទេវបុត្រទេវបុត្រកើតពីសត្វអង្កែបកើតពីមិនទាន់បានកើតជាទេវបុត្រកើតជាសត្វអង្កែបស្គាល់អង្កែបឯងញោមមិនស្គាល់មិនធ្លាប់ទាំងឆាងកែទៀតនោះអញ្ចឹងអត់ញោមសត្វកែបហ្នឹងស្អាតណាស់ញោមណាស្អាតអត់ទៅស្អាតទៀតឡូវអាកែបដូចអីញោមដូចកែបហ្នឹងមានដូចអីកែបដូចកែបមិនចង់ដូចក្បីហ៎កែបគឺជាសត្វដែលមិនមានធម្មសញ្ញាទេតែពេលដែលបានឮសម្លេងរបស់ព្រះសម្មាសម្ពុទ្ធហើយស្ដាប់ធម៌របស់ព្រះអង្គញាតិញោមមើលស្ដាប់សម្លេងរបស់ព្រះអង្គដឹងថាធម៌មិនដឹងថាអ្វីទៅកុសលអ្វីទៅជាអកុសលអ្វីទៅចិត្តអ្វីទៅចេតសិកអ្វីទៅរូបអ្វីទៅប្រណិពានគ្រាន់តែបង្អោនចិត្តថានឹងគឺជាធម៌ដោយព្រោះសម្លេងរបស់ព្រះអង្គក្មេងឃ្វាលគោយកអំពាត់នឹងទៅញោមយកទៅជ្រាត់ចំកកឡើងទៅពីមកជ្រាត់ចំកកឲ្យផ្អែកស្ដាប់ធម៌របស់ព្រះអង្គអត់ដឹងណាញោមអង្កែបនោះមានហ៊ានស្រែកណាតើកាលណាស្រែកខ្លាចដាច់ធោទ្រាំមួយទ្រាំខណៈព្រះអង្គសម្ដែងធម៌ទេសនាចប់ដាច់ខ្យល់មាត់កាលទៅណាញោមកាលជាទេវបុត្រញាតញោមមើលណែញោមទាំងអស់គ្នាធិរស្ដាប់អញ្ចឹងឲ្យតែចង់ស្ដាប់បើសិនជាកំពុងស្ដាប់ធម៌ឲ្យស្លាប់អាចទៅកើតជាទេវតាភ្លាមដោយការជ្រះថ្លាក្នុងព្រះធម៌តែប្រសិនបើកំពុងស្ដាប់កំពុងតែស្ដាប់វាជ្រូកអញនៅផ្ទះតិចអាណាអត់ដាក់បាយឲ្យស៊ីໄວទៅដាច់ខ្យល់មាត់ជ្រូកភ្លើចញាតញោមហ្នឹងហើយហ្នឹងទៅកើតហ្នឹងហើយក៏ទៅកើតទៅជាជ្រូកហ្នឹងហើយប្រយ័ត្នមែនតើណាញោមភ័យអត់ភ័យអត់តែឈប់គិតណោឈប់ហើយឈប់ហើយដឹកគុនឈប់យូរណោតែឈប់ថ្ងៃហ្នឹងឯងអូយអាត្មាដូចមិនសូវជឿសោះអញ្ចឹងទៅវិញលេងជ្រូកក៏អស់ហាលេងគោក៏អស់ហាឈប់យូរហើយដឹកគុនតែដេញវាយជ្រូកលេងរួចហ្នឹងទេបានឈប់ហ្នឹងអូកាលមុននៅដេញវាយជ្រូកកាត់នៅតែប្រឹងហ្នឹងណែញោមណាហើយញោមខ្លះទៀតដឹងថារត់រួចហើយហ្នឹងណាអស់កម្លាំងដេញជ្រូករួចហើយឲ្យពេទ្យចាក់ថ្នាំកម្លាំងមកមជុលបបលោកគ្រូពេទ្យដាក់ខ្ញុំមកមជុលមើលអាថ្នាំកម្លាំងអត់ចាក់ដាក់កម្លាំងទៅអីយាយទៅប៉ុនវត្តណាប៉ុនវត្តខ្មោចទៅបោយកអីដេញវាយជ្រូកហ្នឹងស៊ីអាលឹកអញចង់អស់ហើយនៅញោមណាមានចាំងអត់ទេណាមានបណ្ដងស្រុកណាមិនមែនស្រុកអ្នកបាបោងនេះទេណាញោមណាបាទមិនមែនអ្នកបាបោងនេះទេអញ្ចឹងសំឡេងរបស់ព្រះអង្គពីរោះណាស់ញាតញោមមើលសូមបីតែកាលមិគីរៈសទ្ធិដែលជាបិតាក្មេករបស់យាយវិសាខាអត់ជ្រះថ្លាក្នុងពុទ្ធសាសនាណាពេលតនាងវិសាខារតនានិមន្តព្រះអង្គទៅនគរទៅផ្ទះរបស់ខ្លួនទៅឆាន់បាត់ទាំងវាំងនោមចូលបន្ទប់ហើយយកកោញុកតិចហើយយកខ្នើយយកមកខ្ទប់តិចទៀតញោមអញមិនចង់ឮទេសំឡេងសមណៈគោដំហ្នឹងព្រោះអីមិនមែនជាព្រះរបស់អញព្រះរបស់អញអាចែលឯណោះតើព្រោះគាត់កាន់សាសនាអាចារ្យញាតញោមមើលស្រាប់តែព្រះអង្គសោយចង្ហាន់ហើយព្រះអង្គសំដែងធម៌ញាតញោមព្រះអង្គសំដែងធម៌
ចាប់ផ្ដើមសម្ដែងធម៌អត់ឲ្យអ្នកណាឮក្រៅអំពីមេគីរៈសថីនៅក្នុងបន្ទប់ដែលកំពុងទៅយកកោញុកទៅជាហើយយកខ្នើយខ្ទប់ទៅជាទៀតហ្នឹងខ្ញុំហ៎ស្ដាប់យូរទៅព្រោះទៅស្ដាប់យូរទៅព្រោះទៅដកខ្នើយចេញនឹងសម្លេងព្រះអង្គព្រោះហ្នឹងពីរោះទាំងអត្ថន័យនៃព្រះធម៌ប្រកបដោយអត្ថន័យខ្លឹមសារហើយពីរោះទាំងសូរសៀងរបស់ព្រះអង្គទៀតព្រះអង្គសម្ដែងទៀតព្រះអង្គដឹងថារបូតខ្នើយមួយអញ្ចឹងព្រះអង្គសម្ដែងទៀតសម្ដែងយូរយូរយូរទៅដកកោចេញពីទជាទៀតញាតិញោមព្រះអង្គដឹងថាអូអស់កោហើយសម្ដែងដាច់បើកវាំងនោនចេញមកក្រៅវាំងនោនណាញោមទ្រាំអត់បានស្ដាប់យូរទៅពីរោះទៀតបើកវាខ្វាងចេញមករត់សណ្ដៅហ្មងញោមនៅមុខព្រះសម្មាសម្ពុទ្ធព្រះអង្គកំពុងសម្ដែងធម៌ដល់លោកយាយវិសាខាជាកូនវសារបស់គាត់នោះស្រាប់តែទៅដល់កដាលវងបរិស័ទទៅបាវដោះយាយវិសាខាញាតិញោមមើលកូនវសារខ្លួនឯងហ្នឹងណាបាវដោះកូនវសារខ្លួនឯងហើយប្រកាសប្រាប់គេថាខ្ញុំទុកនាងវិសាខាជាកូនវសាររបស់ខ្ញុំដូចជាម្ដាយរបស់ខ្ញុំអញ្ចឹងបានជាខ្ញុំបាវដោះនេះបានស្ដាប់ធម៌របស់ព្រះអង្គទើបព្រះអង្គសម្ដែងថាមនីសថីធម្មតាសំឡេងរបស់ព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គទោះបីជាបុគ្គលនោះឯងស្ថិតនៅក្រៅកណ្ដាប់នៃចក្រវាឡប្រសិនបើចង់ឲ្យបុគ្គលណាឮហើយបុគ្គលនោះឯងត្រូវតែឮទោះបីជានៅក្នុងព្រហ្មលោកក៏ដោយអ្នកឃើញសម្លេងព្រះអង្គអស្ចារ្យអញ្ចឹងហ៎ញាតិញោមហើយញោមនៅក្នុងប្រមាណៈ4យ៉ាងនៅក្នុងនោះមានសម្ដែងអំពីរូបបប្រមាណៈព្រះអង្គមានប្រមាណទៅដោយរូបគឺប្រកបទៅដោយអនុបញ្ញៈ80ទី2ខោសបប្រមាណៈគឺព្រះអង្គមានប្រមាណដោយសម្លេងសម្លេងរបស់ព្រះអង្គសម្លេងពីរោះណាស់ញាតិញោមទាំងពីរោះសម្លេងហើយពីរោះធាត់ដែលចេញអំពីមាត់របស់ព្រះអង្គទៀតណាញោមញោមខ្លះពីរោះតែសម្លេងឯងមែនទេញោមញោមខ្លះអូច្រៀងកាត់ខានស្លាច្រៀងបំពេចៅឬក៏ច្រៀងឆ្លើយឆ្លងជាមួយតាអីព្រោះណាញោមណាព្រោះអូយព្រោះអាច្រៀងនឹងព្រោះស្គាល់តែជប់ច្រៀងលែងច្រៀងជ្រូកគេដើរមកក្បែរផ្ទះណែជ្រូកអាផ្ទះហ្នឹងមកឈ្មោះជែកអញទៀតឥឡូវព្រោះអីចឹងមាត់ហ្នឹងសម្លេងហ្នឹងញោមអត់ទេតែព្រះសម្មាសម្ពុទ្ធវិញញាតិញោមព្រះអង្គពីរោះទាំងសម្លេងហើយវាចាសម្ដីដែលចេញជាមួយទៅនឹងសម្លេងនោះឯងក៏ពីរោះគឺធម៌របស់ព្រះអង្គដែលព្រះអង្គបានប្រកាសសម្ដែងអរិយសច្ច4ពីរោះហេអធិបាទធម៌ភោជង្គៈទាំង7ហើយនោះសត្វតែជាធម៌ដែលចេញអំពីសម្លេងរបស់ព្រះអង្គដែលប្រកាសសម្ដែងមកពីរោះហើយប្រកបទៅដោយន័យទៀតញោមប្រសិនបើពាក្យពេចន៍ណាដែលប្រកបទៅដោយប្រយោជន៍បានព្រះអង្គសម្ដែងពាក្យពេចន៍ណាមិនប្រកបទៅដោយប្រយោជន៍ព្រះអង្គអត់សម្ដែងទេញាតិញោមអត់សម្ដែងនេះព្រោះអីពីព្រោះអត់ន័យញាតិញោមវាធ្វើឲ្យសត្វទាំងឯងជាប់ជំពាក់នៅក្នុងសង្សារវដ្តដោយជាថ្ងៃមួយព្រះដ៏មានពភៈព្រះអង្គបានចាប់ស្លឹកឈើញាតិញោមចាប់ស្លឹកឈើនៅក្នុងព្រៃចាប់ហើយក្តាប់ដៃហើយសួរអណានមនីលអណានតើស្លឹកឈើដែលនៅក្នុងដៃរបស់តថាគតនិងស្លឹកឈើនៅក្នុងព្រៃនេះតើមួយណាច្រើនជាងមួយណាអនន្តក្រាបទូលថាផន្តេភគវាបបពិតព្រះអង្គដែលចម្រើនស្លឹកឈើដែលនៅក្នុងព្រៃនោះគឺច្រើនណាស់រីឯស្លឹកឈើដែលនៅក្នុងពហុរបស់ព្រះអង្គនេះគឺតិចតួចទេតើព្រះអង្គត្រាស់ថាមនីលអនន្តយ៉ាងណាមិញធម៌របស់តថាគតដែលតថាគតបានសម្ដែងហើយដែលបានត្រាស់ដឹងហើយបានឃើញហើយក៏ច្រើនដូចជាស្លឹកឈើដែលនៅក្នុងព្រៃប៉ុន្តែធម៌វិន័យបាត់ដែលតថាគតបានបញ្ញត្តិ
ដែលតថាគតបានសម្ដែងគឺមានចំនួនតិចតួចទេសតតែជាធោះដែលមានប្រយោជន៍សតតែជាធោះដឹកនាំសត្វឲ្យរួចផុតចាកទុក្ខរីឯធោះដែលតថាគតត្រាស់ដឹងឲ្យមិនបានសម្ដែងដូចជាស្លាប់ឈើដែលនៅក្នុងព្រៃមិនសម្ដែងនោះពីព្រោះធោះទាំងអស់នោះវាជាហេតុនាំឲ្យសត្វជាប់ជំពាក់នៅក្នុងសង្សារវដ្តទើបតថាគតមិនសម្ដែងឃើញទេញាតិញោមឯងនឹងហើយខោសាប្រមាណអ្នកនោះញាតិញោមព្រះអង្គមានសម្លេងពីរោះហើយសម្លេងនឹងឯងសម្ដីនឹងឯងប្រកបទៅដោយហេតុផលប្រកបទៅដោយប្រយោជន៍ដឹកនាំសាធម្មប្រមាណអ្នកព្រះអង្គមានប្រមាណក្នុងធម៌គឺព្រះអង្គបានត្រាស់ដឹងនៅចតុរារិយសច្ចគ្មានអ្នកណាមួយស្មើនឹងព្រះអង្គលូខប្រមាណអ្នកព្រះអង្គមានប្រមាណក្នុងការមិនរើសអើងគឺមានសេចក្តីអធ្យាស្រ័យចំពោះសត្វទោះបីជាសត្វនឹងក្រក៏ដោយក៏ព្រះអង្គប្រោសក៏ព្រះអង្គអាណិតក៏ព្រះអង្គអធ្យាស្រ័យឲ្យតែមានឧបនិស្ស័យបារមីបានសន្សំថានឹងត្រូវបាននៅមគ្គផលអំពីសំណាក់របស់ព្រះអង្គណាញាតិញោមមិនគិតថាមានមិនគិតថាក្រមិនគិតថាខ្វាក់មិនគិតថាខ្វាន់អីទេយើងរាប់អានមនុស្សរើសណាញោមណាយើងមនុស្សបឋមជនរាប់អានរើសបើផ្ទះអ្នកហ្នឹងរៀងក្របន្តិចអន់ជាងយើងអត់ទៅរាប់អានទេខ្លួនឯងអត់អាចផ្ដាំកូនទៀតអត់ឲ្យរាប់អានទេកុំរាប់អានពូជអ្នកហ្នឹងក្រខ្លាចឆ្លងក្រណាញោមណាអូខ្លាចឆ្លងក្រឬក៏គេល្ងង់ឬក៏គេនឹងអាក្រក់អីតិចតួចអូយអត់ឲ្យពួកខ្លួនឯងនឹងតសែគប់នេះហើយគឺជាការរើសអើងព្រះដ៏មានវិភាកព្រះអង្គអត់មានរើសអើងទេញាតិញោមម៉ៃសូមបីតែអ្វីក៏ដោយតិចតួចរបស់បុគ្គលអ្នកមានឧបនិស្ស័យថ្វាយដល់ព្រះអង្គព្រះអង្គទទួលជានិច្ចហើយសម្ដែងធម៌ប្រោសដល់បុគ្គលនោះដោយអធ្យាស្រ័យរបស់ព្រះអង្គនឹងហើយដែលត្រង់ពាក្យថាសោកតោប្រែថាព្រះអង្គមានព្រះបន្ទូលយ៉ាងពីរោះគឺពីរោះទៅដោយសម្លេងផងពីរោះទៅដោយអត្តន័យខ្លឹមសារពាក្យពេចន៍របស់ព្រះអង្គដែលបង្ហូរចេញអំពីព្រះអស់របស់ព្រះអង្គផងណាញាតិញោមណាអនុមោទនាចឹងខ្ញុំប្រកាសណាឆ្លើយរៀបរាប់ប៉ុណ្ណេះសូមព្រះមហាថេរនិមន្តជ្រាបសាធុសាធុអនុថេរជ្រាបបានមក10នាទីហើយណាញាតិញោមចឹងញាតិញោមបានជ្រាបព្រះនាមព្រះអង្គទី4គឺព្រះនាមថាសុគតោដែលសត្វបល័យប្រែមកថាព្រះអង្គមានដំណើរល្អគួរឲ្យជ្រះថ្លាមួយណាញាតិញោមហ្នឹងហើយមួយទៀតពាក្យថាសុគតោព្រះអង្គមានដំណើរល្អទៅកាន់ទីស្អាតទី2នៃទី2ណាណែចំណែកនៃទី3ព្រះអង្គមានដំណើរល្អយាងទៅកាន់អមតដ្ឋានឬក៏សន្តរដ្ឋានឬក៏អមតមហានិព្វានក្នុងសັບភាសាបាលីដែលប្រើបែបម៉េចក្នុងន័យទី3ន័យទី4ព្រះអង្គមានព្រះបន្ទូលព្រោះដោយសត្វករវកក្នុងអថាកថាលោកពន្យល់ថាសត្វនោះពេលដែលស្រែកយំញាតញោមគឺសត្វសៃហៈកំពុងតែដេញខំសត្វមរឹកញាតញោមពេលដែលកំពុងតែបោលដេញខំសត្វមរឹកបើសិនជាសត្វករវឹកនឹងយំសត្វសៃហៈកំពុងតែបោលចង្ហៀនមួយណាបើសិនជាជើងមុខកំពុងតែហើបសក់ចិត្តហើបនឹងសិនញាតញោមតម្រាំនឹងសត្វករវឹកនឹងឈប់យំបានសៃហៈដាក់ជើងមុខរត់ទៅទៀតញាតញោមមើលអញ្ចឹងបានន័យថាព្រោះសំបីរត់មកទំហឹងរបស់វាវាឈប់បានវាលើកជើងនៅចោលនឹងទៀតញាតញោមសក់ចិត្តស្ដាប់សំឡេងហើយបានបន្តទៅមុខទៀតព្រះក៏សំឡេងព្រោះដូច្នោះដែរហើយព្រះអង្គអត់ចាំបាច់មានជួលប៉ុស្តិ៍វិទ្យុផ្សាយដោយអាត្មាទេណាញាតិញោមរាល់ថ្ងៃហ្នឹងវិទ្យុផ្សាយហ្នឹងឮប្រមាណខេត្តនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺព្រះអង្គអត់ឮតែប៉ុណ្្នឹងឯងសំដែងទៅឮដល់ព្រំញាតិញោម
បើថាចង់ឲ្យដល់ព្រំដល់ព្រំបើថាធននឹងសំដែងចង់ឲ្យលឺដល់ប្រអិនប្រអិនបើចង់ឲ្យលឺក្នុងមកចម្ពូទ្វីបទាំងមូលលឺបានអញ្ចឹងបើចង់ឲ្យលឺក្នុងទ្វីបទាំងអស់ក្នុង 10,000 ចក្រវាលលឺបានមិនបាច់ចាំមានប្រព័ន្ធមេហ្គាហឺតប្រមាណមេហ្គាហឺតនេះទេណាញាតិញោមញោមមិនបាច់មានទេហើយមិនបាច់ដាក់មីក្រូអញ្ចឹងទេព្រះអង្គនោះហើយមិនបាច់ប្រើគីឡូវ៉ាត់10គីឡូវ៉ាត់20គីឡូវ៉ាត់ដើម្បីបំពងសំឡេងតាម FM នឹងឲ្យញាតិញោមបានឮដែរណាញាតិញោមអញ្ចឹងព្រះអង្គសំឡេងព្រោះក្នុងនាមថាសុគតោនាមរបស់ព្រះអង្គទី4អនុមោទនីអញ្ចឹងការសំដែងពធនឹងចប់ប៉ុណ្្នឹងចោះញាតិញោមណាគឺសំដែងអំពីព្រះនាមព្រះអង្គទីម៉ានញោមព្រះនាមព្រះអង្គទី4នាមព្រះអង្គថាម៉េចសុគតោហើយអញ្ចឹងញោមចេះសូត្រហើយញោមដឹងហើយញោមណាលែងឆ្ងល់ទៀតដែរតើនាមថាសុគតោត្រង់ពាក្យថាព្រះនាមប៉ុណ្ណឹងសុគតោបានន័យថាព្រះអង្គធ្វើដំណើរទៅគួរជាទីជ្រះថ្លាព្រះអង្គធ្វើដំណើរល្អទៅកាន់ទីស្អាតព្រះអង្គទៅកាន់អមតឋានព្រះអង្គទៅកាន់សន្តរឋានព្រះអង្គទៅកាន់អមតមហានិព្វានហើយព្រះអង្គមានដំណើរល្អមានសំឡេងពុរោះនឹងពាក្យថាសុគតោមួយណាញាតិញោមណាគឺជាព្រះនាមដ៏ល្អរបស់ព្រះដែលមានពភៈសូមអនុមោទនីការសំដែងបទទេសនាសន្និមត់ចប់ប៉ុណ្ណេះមុននឹងបញ្ចប់បទទេសនាសូមសំណាក់ជាស្រ័យអំពីប្រតិទឹកចិត្តប្រគុណចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់ក្រៃលោកការសំដែងបទទេសនាមានការខុសឆ្គងជ្រុលជ្រួសលើសលោះដោយប្រការៈណាមួយសូមពុទ្ធបរិស័ទញាតិញោមទាំងអស់អភ័យទោសនិងអធិស្ឋានដល់ខ្ញុំព្រះករុណាធម្មភាពអ្នកសំដែងបទផងនិងសូមប្រគេនបណ្ឌកសលលោកម្ចាស់គ្រប់ព្រះអង្គជូនបណ្ឌកសលពុទ្ធបរិស័ទញាតិញោមទាំងអស់គ្នាសូមឲ្យជាអ្នកបានជ្រះថ្លាក្នុងពុទ្ធសាសនានិងជាអ្នកបរិបូរដោយសមាធិធិទីបំផុតនៃជាតិអស់ទៅនៅអសវៈធរដល់នៅព្រះនិព្វានគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាអនុមោទនីអនុមោទនីបុណ្យអនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្ឃពេលអ្នកសមតាធរទេសនាសំដែងអំពីព្រះនាមទី4គឺសុគតោសន្និមត្តចប់ដោយសង្ខេបខ្លីប៉ុណ្ណេះឯងអេវ៉ាំងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់អនុមោទនាស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនីសូមអនុមោទនីនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធាសៈនមត្ថុរតនតយស្សខ្ញុំព្រះករុណាម្ចាស់សូមលើកកំបងពងអញ្ជលីគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាដល់ពុទ្ធពុទ្ធរោគីចៃវន្តរាយាចឧបានាចេឧបតវីពុទ្ធាតិអនុភាវេណដោយអនុភាពនៃកិរិយាតាំងបន្ទនមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះកសោមការពីបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសណ្ដានទឹកប្រតិប្រគុណចាស់គ្រប់ព្រះអង្គទឹកចិត្ត
របស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃនិងឧបទ្រពទាំងឡាយទាំងពួងនោះសូមបោវាជាចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅអិតាបរង្គមយង្គធម្មទេសនាងទេសសាមៈទីតីអំពីការប្ររំធ្វើបទនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះក៏តម្រូវដល់រូបខ្ញុំព្រះករុណាអាត្មាភាពទាំងពីរព្រះអង្គនិងអរិទ្ធនីនៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រកេនចែកជូនចំពោះប្រគុណចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផល្លានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួននេះវិលីឱកាសនេះគឺត្រូវជាថ្ងៃសុខ13កើតខែស្រាប់ឆ្នាំថោះត្រីស័កពុទ្ធសករាជ2555ត្រូវនៅថ្ងៃទី12ខែសីហាឆ្នាំ2011កម្មវិធីបុណ្យនេះគឺបានប្រព្រឹត្តទៅនៅនឹងគេហដ្ឋានរបស់ឧបាសិកាថៅកំហេងដែលស្ថិតនៅក្នុងភូមិព្រែកពោលើឃុំព្រែកពោស្រុកស្រីសន្ធរខេត្តកំពង់ចាមក្នុងនោះអ្នកផ្ដើមបុណ្យគឺមានឧបាសិកាថៅកំហេងត្រូវជាភរិយានៃសពលោកស្រីលេងថាបុណានិងលោកឡាវកុនធាព្រមទាំងបុត្រលោកលេងតុងសង់និងលោកស្រីអឹងកំជេងព្រមទាំងបុត្រលោកស្រីលេងថេងអ៊ីនិងលោកប្រាក់សុខានារិតព្រមទាំងបុត្រលោកស្រីលេងធីរ៉ាត់និងលោកខួនច័ន្ទសារ៉ាត់ព្រមទាំងបុត្រលោកលេងសុធីនិងលោកស្រីសូឡាលីនព្រមទាំងបុត្រលោកលេងសុធុននិងលោកស្រីសុផល្លែនព្រមទាំងបុត្រលោកស្រីលេងសុធារីនិងលោកមេងប៊ុនហេងព្រមទាំងបុត្រទាំងអស់គ្នានឹងមានសទ្ធាជ្រះថ្លាបានប្រារព្ធធ្វើពិធីបុណ្យគម្រប់ខួប100ថ្ងៃឧទ្ទិសកុសលជូនចំពោះដល់លោកឧបាសកលីមលេងដែលបានទទួលមរណភាពទៅកាន់លោកខាងមុខអស់កាលវេលា100ថ្ងៃនាវេលាឱកាសនេះចឹងថ្ងៃនេះខ្ញុំកណ្ដាលអាត្មាភាពបានទទួលការអរិទ្ធនីនិមន្តអំពីម្ចាស់ទានប្រធានបុណ្យដើម្បីសម្ដែងព្រះធម៌ទេសនាប្រគេនប្រគំចាស់ជូនញាតិញោមទាំងអស់ស្ដាប់ទាំងនៅទីនេះព្រមទាំងស្ដាប់ព្រះធម៌តាមរយៈពង្រត់ជុករបស់នេតិអប់រំជីវិតតាមគន្លងពុទ្ធសាសនាចឹងថ្ងៃនេះគឺព្រែកពោលើថ្ងៃមុននោះព្រែកពោក្រោមមានព្រែកពោកណ្ដាលអត់ញាតិញោមអរិយមានតលើហើយក្រោមអញ្ចឹងអស់ហើយព្រែកពោណាញាតិញោមបាទហ្នឹងអស់តែត្រឹមលើហើយក្រោមអស់ហើយណាញាតិញោមឥឡូវនេះដើម្បីកុំឲ្យខាតពេលវេលាយូររូតរះសំដែងធរជូនញាតិញោមស្ដាប់ធរថ្ងៃហ្នឹងថ្មានឹងសំដែងអំពីព្រះនាមរបស់ព្រះអង្គទី5ញាតិញោមដឹងព្រះនាមព្រះអង្គមានប៉ុន្មានទេអេះញាតិញោមមាន5អ្ហាព្រះនាមរបស់ព្រះពុទ្ធមានប៉ុន្មានបើញាតិញោមអ្នកដឹងព្រះនាមព្រះអង្គមានប៉ុន្មានហ្នឹងហើយព្រះនាមព្រះអង្គមាន10ម៉េចញាតិញោមណាហ្នឹងហើយព្រះនាមព្រះអង្គមាន10
ចេតិពិសោឯងចេសោតិតិពិសោឲ្យខ្ញុំរាប់ទៅឃើញ10ហើយហើយអាត្មានឹងសំដែងពធរពនាមព្រះអង្គទី1ចប់ហើយពនាមទី2ក៏សំដែងហើយពនាមទី3ក៏សំដែងហើយពនាមទី4ក៏សំដែងហើយអញ្ចឹងត្រូវមកដល់ទីនេះសំដែងពនាមទី5មិនចាំស្ដាប់តក្កណានុពទាន100ថ្ងៃអីទេណាព្រោះធ្លាប់ស្ដាប់ច្រើនហើយណាញាតិញោមដើម្បីជូនញាតិញោមស្ដាប់នៅពនាមរបស់ព្រះអង្គទី5គឺព្រះនាមថាលោកវិទូនឹងនាមទី5ញាតិញោមណាលោកវិទូឥឡូវចង់ជ្រាបច្បាស់ទាំងអស់គ្នាសូមអញ្ជើញញាតិញោមទាំងអស់គ្នាសូត្រទាំងអស់គ្នាសិនចាំទេណាញាតិញោមណាអនុមោទនីឥតិបិសោភគវិអរហង ព្រះដ៏មានព្រះភាអង្គនូនត្រង់ព្រះនាមថាអរហង ព្រះអង្គឆាយចាសាងសត្រូវពលគឺកិលេសវាសនាគឺកាយបយោគនិងវចីបយោគសម្មាសម្ពុទ្ធត្រង់ព្រះនាមថាសម្ពុទ្ធព្រោះព្រះអង្គត្រាស់ដឹងនៅដោយប្រប័យចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយវេជាងបានណោត្រង់ព្រះនាមថាវេជាចរណសម្បានណោព្រោះព្រះអង្គបរិបូរដោយវេជា3នឹងចរណ15សុគតោត្រង់ព្រះនាមថាសុគតោព្រោះព្រះអង្គយាងទៅកាន់ត្រាប្រធានគឺអមតមហានិព្វានលោកវិទូត្រង់ព្រះនាមថាលោកវិទូព្រោះកាអង្គជ្រាបបាននៅត្រៃលោកអនន្តរោត្រង់ព្រះនាមថាអនន្តរោព្រោះព្រះអង្គសីលាទីគុណបុគ្គលណាមួយស្មើគ្មានបរិសទ្ធមមសារថេត្រង់ព្រះនាមថាបរិសទ្ធមមសារថេព្រោះព្រះអង្គបុរសដែលមានឧបនិស្ស័យគួរនឹងទូលមានបានសត្វថាទេវមនោសានឹងត្រង់ព្រះនាមថាទេវមនោសានឹងព្រោះព្រះអង្គជាសាស្តាចារ្យនៃទេវតានិងមនោទាំងឡាយពុទ្ធោត្រង់នាមថាពុទ្ធោចតុរៈរយៈសេចហើយញាញ់អ្នកដតីឲ្យត្រាស់ដឹងផងភគវាត្រង់ព្រះនាមថាភគវាព្រោះព្រះអង្គសំណាទៅកាន់ស្រីខ្ញុំខ្ជាចោលហើយគឺថាព្រះអង្គមិនត្រឡប់កើតទៀតឡើយអនុមោទនី
ូត្រហើយដឹងហើយញាតិញោមមែនទេណត្ថិមេសរណង្អញ្ញវត្ថុតតេជាទេបង្នេរលក្ម័យខ្ញុំប្រការណាមិនមានឡើយពន្ធមេសរណង្វរង្គមានតែប្រពន្ធជាម្ចាស់ជាទេបង្ទេរលក្ម័យប្រសាររបស់ខ្ញុំប្រការណាតេណសាជាវៃជេណាអន្តមេជយមង្គលំសូមសិរីសុខស្ដីជយមង្គលចូលមានដល់ខ្ញុំប្រការណាដោយកិរិយាពលនាពិស័យចិននេះអន្តមង្គលវន្តេហង្បាតបង្សង្ឃរន្តមង្គលខ្ញុំប្រការណាសូមថ្វាយបង្គំនៅល្អងធូលីព្រះបាទនៃព្រះសម្មាសំពន្ធប្រសាទគង់គួរដោយអវិជ្ជាដល់អត់បំគឺបងវត្តយោខលិតោទុសោទុអណាដែលខ្ញុំព្រះករុណាធ្វើឲ្យផ្លាំងផ្លាត់ហើយក្នុងព្រះពន្ធជាម្ចាស់ពន្ធខមតតាំងមមាំងសូមព្រះពន្ធជាម្ចាស់អត់នៅទនដល់ខ្ញុំព្រះករុណាសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនីសូមអនុមោទនីនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតហរតនតិយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលើកកំបងផងអញ្ជលីគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះនិងសូមគោរពនមស្ការចំពោះបុគ្គលម្ចាស់គ្រប់ព្រះអង្គដែលមានព្រះវត្តមាននៃវេលាកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងដល់ពងពោះអំពីខ្ញុំព្រះករុណារោគីចេវន្តរាយាចៈឧបន្នាចេឧបតវាពុទ្ធាទិអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបណ្ឌមសកាមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះក៏សូមការពារបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកប្រតីប្រគំចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់អស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចងរាយនៅឧបទ្រពទាំងឡាយទាំងពួងនោះសូមបោវាជាចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅអីតោបរង្គមិយង្គធម្មទេសនាំទេសេសាមិទីតីអំពីការប្រារព្ធធ្វើបាតនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះក៏តម្រូវដល់រូបខ្ញុំព្រះករុណាអត្ថមភាពទាំងពីរព្រះអង្គនិងរតនីនៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រកេនចែកជូនចំពោះប្រគុនចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្សតាមនិស័យជ្រះថ្លារៀងៗខ្លួន
នាវិលាព្រឹកនេះគឺជាព្រឹកថ្ងៃអាទិត្យ8កើតខែស្រាបឆ្នាំខុសត្រីស័កពុរសករាជ2555ត្រូវនៅថ្ងៃទី7ខែសីហាឆ្នាំ2011កម្មវិធីបុណ្យនេះបានប្រព្រឹត្តទៅនៅនឹងគេហដ្ឋានរបស់លោកស្រីអិនសម័យនៅនឹងភូមិបាបោងឃុំបាបោងស្រុកពីមរោខេត្តព្រៃវែងអ្នកផ្ដើមបុណ្យមានលោកស្រីអិនសម័យលោកស្រីវងខេមរីលោកអិនរស់និងអ្នកស្រីចនៅព្រមទាំងបុត្រណាលោកអិនរ៉េតនិងអ្នកស្រីយាមនៅព្រមទាំងបុត្រលោកស្រីតាគីព្រមទាំងបុត្រលោកអិនថៃនិងអ្នកស្រីភេងម៉ាប់ព្រមទាំងបុត្រលោកស្រីខឹមធានិងស្វាមីអត់មានបុត្រលោកស្រីខឹមបុផានិងស្វាមីអត់បុត្រដែរអូអត់បុត្រច្រើនណាស់និងលោកស្រីខឹមលីដានិងស្វាមីលោកខឹមសុវណ្ណនិងស្វាមីលោកខឹមសាវ៉េតនិងស្វាមីអើលោកស្រីមិនដាក់លោកដែរបាយចឹងបាយគុំមកអឺចឹងអានមួយថ្ងៃអានលោកទាំងអស់សើស្វាមីអឺចឹងត្រឡប់វិញទៅណាហ្នឹងហើយលោកស្រីប៉ុន្តែបដូរស្វាមីវិញមកក្រោយវិញអស់ស្វាមីហ្នឹងបាទនិងលោកហោមដុកនិងអ្នកស្រីតាក់សុកព្រមទាំងបុតទាំងអស់គ្នាហ្នឹងបានមូលមតិគ្នាជាឯកច្ឆន្ទប្រារព្ធពិធីបុណ្យគម្រប់ខួប1ឆ្នាំដោយតក្កណានប្រទានជាបច្ច័យ4នេះដូចផ្លៃទេប្រក្រាមបុណ្យហ្នឹងបុណ្យខួបគម្រប់1ឆ្នាំនិងតក្កណានប្រទាននិងបច្ច័យ4ទៀតអញ្ចឹងណាជូនចំពោះដល់ឧបាសកអិនខឹមឧបាសិកាអឹមហំត្រូវជាជាដូនតាពុកម្ដាយរបស់យើងខ្ញុំទាំងអស់គ្នាបានអនិច្ចកម្មចាកអំពីលោកនេះទៅកាន់លោកទីតីទៀតអស់រយៈកាលយូរឆ្នាំមកហើយចំពោះលោកឪពុកនិងគម្រប់ខួប1ឆ្នាំចំពោះលោកម្ដាយចឹងថ្ងៃនេះខ្ញុំកណ្ដាលថ្មភាពទាំងពីរព្រះអង្គបានទទួលការអរតនានិមន្តអំពីប្រគំចាស់ព្រះអង្គគង់នៅកុដិលេខ14វត្តបទុមវតីដែលបាននិមន្តខ្ញុំកណ្ដាលថ្មភាពឲ្យមកនឹងជាមួយគ្នាឆានបាយព្រឹកមែនឆានលើឡានជាមួយគ្នាតាំងសំដែងចេះឡានអត់អលាក់ញាតិញោមបើសិនជាឡានអលាក់ត្រូវបច្ចុកច្រមុះផងហ្នឹងតាំងតែឡានសើអលាក់ឡានផ្លូវល្អអញ្ចឹងប្រគំចាស់ក៏និមន្តខ្ញុំកណាតាំងពីព្រះអង្គហ្នឹងសំដែងពធទេសនាជូនញាតិញោមស្ដាប់ញាតិញោមទាំងអស់គ្នាហ្នឹងបានជាមានឧបនិស្ស័យនឹងស្ដាប់ពធទេសនាក៏ញាតិញោមអ្នកស្រឡាញ់ពុទ្ធសាសនាដែរមែនទេញាតិញោមបើសិនជាញោមអត់ស្រឡាញ់ពេលថ្មនេះມັນខ្ចីចាំលោកទេញោមណាសិតតែញាតិញោមអ្នកស្រឡាញ់ពុទ្ធសាសនាអញ្ចឹងអាភិបកាន់មីក្រូមុនគេហ្នឹងមនីប៉ាឡោណាញាតិញោមមនីប៉ាឡោជួនកកដាមុខអញ្ចឹងញោមអើយក៏មុខអញ្ចឹងឯងណាចំណែកលោកម្ចាស់ព្រះអង្គនៅខាងស្ដាំពហុព្រះនាមភត្តបណ្ឌិតោភិនវុធីថ្ងៃនេះព្រះសីលោកអន្តិចគង់ក្រែទៀបជាថ្មរាល់ដងក្រែវារៀងស្ដៀងគ្នាថ្ងៃនេះបែបអន់ដាច់ស្លេះហ្នឹងណាហ្នឹងហើយអញ្ចឹងលោកម្ចាស់ព្រះអង្គជាព្រះអនុថែទាំងពីរព្រះអង្គរួមជាមួយនឹងលោកម្ចាស់ដែលបាននិមន្តមកហ្នឹងគង់នៅក្នុងវត្តបទុមវតីថ្មកុដិលេខ7
អនុថែគាត់លេខ22ហើយលោកចាស់និមន្តមកជាមួយបាញ់មិញហ្នឹងលោកគង់នៅគាត់លេខ14និយាយឲ្យខ្លីទៅគឺក្រោមម្លប់ដោយសេចក្តីរបស់សម្តេចព្រះមហាសមេធាធិបតីសម្តេចនុនង៉ែតប្រសង្ឃនាយកនៃព្រះជាណាចក្រកម្ពុជាដែលព្រះអង្គជាព្រះគ្រូចារិកាវត្តបទុមវតីបានផ្ដល់កន្លែងសម្រាប់ព្រះសង្ឃស្នាក់នៅឆ្នាំនេះមានជាង400អង្គញាតិញោមព្រះវស្សានឹងមកវត្តបទុមហ្នឹងណាជាង400ព្រះអង្គមានសម្តេចនឹងឯងដែលជាព្រះគ្រូចារិកានឹងមានព្រះគ្រូញាណវង្សខំសានព្រះមេគុណរាជធានីភ្នំពេញជាព្រះគ្រូសោកស្ដាំវត្តបទុមវតីចឹងអាត្មាទាំងអស់អង្គហ្នឹងគឺជាកូនចៅរបស់វត្តបទុមវតីណាញាតិញោមឥឡូវនេះគឺដើម្បីបានឱកាសសម្ដែងព្រះធម៌ជូនញាតិញោមស្ដាប់ញោមចង់ស្ដាប់ប្រមាណនាទីញាតិញោមស្ដាប់លោកម៉េះ2ម៉ោងនោះស្រុកហ្នឹងលោកចឹងហ៎លោកទេចង់បានដល់2ម៉ោងហ៎ចឹងថ្ងៃនេះបាននិមន្តមកដល់ខាងឃុំបាបោងចឹងណាឃុំបាបោងណាចឹងបានប្រារព្ធពិធីបុណ្យគម្រប់ខួប1ឆ្នាំផងនិងតក្កណានុប្រទានបច្ច័យ4ផងឥឡូវនេះដើម្បីរួចរះសម្ដែងពធទេសនាសញ្ញាប់រៀបចំពិធីវេចង្ហាន់ប្រគេនប្រសង់ទៀតខ្ញុំបកណ្ណាអាត្មាភាពនឹងសម្ដែងព្រះធម៌គឺលើកអំពីព្រះនាមរបស់ព្រះសម្មាសម្ពុទ្ធទាំង10អញ្ចឹងត្រូវមកដល់គ្រានេះអាត្មានឹងអរតនីព្រះនាមរបស់ព្រះអង្គទី4ញាតិញោមដែលលើដែរលើព្រះនាមព្រះអង្គឯងដែលរៀងឡងងើងតិចញោមហ្នឹងឯងញាតិញោមដែលលើព្រះនាមព្រះអង្គ10ឯងមតតាកុំលើមកសួរយាយយាយសិនដែលលើឯងដែលលើព្រះនាមព្រះអង្គទាំង10ឯងដូចបន្ទុកចិត្តណាញោមណាចេះឯតិបិសោហ៎ឯតិបិសោភគវិអរហង្គសម្មាសម្ពុទ្ធោចេះហ៎តោះចេះបានដឹងហ៎ឥឡូវហ្នឹងមុនចេះមុនដឹងមុននឹងសម្ដែងសូមអញ្ជើញញាតិញោមសូត្រនមស្ការនៅនាមរបស់ព្រះអង្គហ្នឹងដឹងហើយណាញាតិញោមណាអនុមោទនីអិតិបិសោភគវិអរហង្គព្រះដ៏មានព្រះភិយអង្គនៅត្រង់ព្រះនាមថាអរហង្គព្រោះព្រះអង្គចាក់សំសត្រូវពលគឺកិលេសព្រមទាំងវាសនាគឺកាយបយកនិងវចីបយកសម្មាបន្តត្រង់ព្រះនាមថាសម្មាសម្ពុទ្ធោព្រោះព្រះអង្គត្រាស់ដឹងនៅយថាទាំងពួងដោយប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយវេជាសម្បានណោព្រមព្រះនាមថាវេជាចរណសម្បានណោព្រោះព្រះអង្គបរិបូរដោយវេជា3និងវេជា8និង5សុគតោត្រង់ព្រះនាមថាសុគតោព្រោះព្រះអង្គមានដំណើរទៅកាន់សន្តិឋានគឺអមតមហានិព្វានលោកវិទូត្រង់
ព្រះនាមតាលោកវិទូព្រោះព្រះអង្គជ្រាបច្បាំងនៅអនន្តរោត្រង់ព្រះនាមថាអនន្តរោព្រោះព្រះអង្គអង្គសីលាទីគុណរបស់ពលណាមើគ្មានបរិសទ្ធម្មសារតេត្រង់ព្រះនាមថាបរិសទ្ធម្មសារតេព្រោះព្រះអង្គនៅបុរសដែលមានឧបនិស្ស័យគួរនឹងទូលមានបានសត្ថាទេវមនុស្សានាងព្រះនាមថាសត្ថាទេវមនុស្សានាងព្រោះព្រះអង្គជាសាសស្ដាចានៃទេវតានិងមនុស្សទាំងឡាយពុទ្ធោត្រង់ព្រះនាមថាពុទ្ធោព្រះអង្គប្រាសាទនៅចតុរៈរិយសេចហើយញាងអ្នកដតីឲ្យត្រាស់ដឹងផងភគ្គវាត្រង់ព្រះនាមថាភគ្គវាព្រោះព្រះអង្គដំណើរទៅកាន់ត្រៃភូមិជាចោលហើយគឺថាព្រះអង្គមិនត្រឡប់កើតទៀតឡើយអនុមោទនីឥឡូវសូត្រចប់នមស្ការសង្ខេបនឹងញាតិញោមដឹងហ៎ដឹងនាមព្រះអង្គហ៎មិញដឹងណាយាយអើយអើយយាយដឹងណៅនឹងបើដឹងអស់ការសង្ស័យណាញាតិញោមឥឡូវនឹងព្រះនាមទី1គឺព្រះនាមថាអរហង្គសំដែងហើយព្រះនាមទី2គឺសម្មាសម្ពុទ្ធោសំដែងហើយព្រះនាមទី3យុមិញគឺសំដែងនៅខេត្តកំពង់ស្ពឺស្រុកបោះសែតឃុំពោចម្រើនវិជាចរណៈសម្បាណោសំដែងហើយឥឡូវនេះនឹងសំដែងនាមរបស់ព្រះអង្គទី4គឺសុគតោណាញាតិញោមណានៅនឹងឃុំបាបោងញាតិញោមស្រុកពីមរខេត្តព្រៃវែងគឺព្រះនាមព្រះអង្គទី4ឥឡូវនេះកុំឲ្យខាតពេលវេលាយូរសួរអនុថែតែម្ដងតើព្រះនាមរបស់ព្រះអង្គនាមទី4នេះពាក្យថាសុគតោតើព្រះនាមព្រះអង្គនឹងបានន័យថាយ៉ាងម៉េចព្រះនាមថាសុគតោហើយពុទ្ធបរិស័ទនឹងតែងតែសូត្រតែងតែស្វាគមន៍រាល់ថ្ងៃមែនទេញាតិញោមញោមដែលនមស្ការម្នាក់ឯងហ៎ហ្នឹងហើយអញ្ចឹងញោមអាចធ្លាប់សូត្រឥតិបិសោហ្នឹងគឺនាមរបស់ព្រះអង្គទាំង10សូត្រដល់ហ្នឹងហើយសូត្រស្វខាតោសូត្រស្វខាតោគឺគុណតម្លៃរបស់ព្រះធម៌និងសូត្រសុបិបាណោគុណតម្លៃរបស់ព្រះសង្ឃប៉ុន្តែមិនសូវបានយល់ច្បាស់ឲ្យច្រើនញាតិញោមខ្លះយល់តែញាតិញោមខ្លះចេះតែរត់មាត់ណាញាតិញោមមែនទេញាតិញោមដល់ហើយតែមិនបានឮលោកអធិប្បាយបរិយាយអីកម្រនឹងឮបានតើព្រះនាមព្រះអង្គនាមដែលយើងហៅថាព្រះសុគតោក៏បានដែរណាញាតិញោមព្រះអង្គប្រពុតជាម្ចាស់នៃយើងព្រះអង្គព្រះនាមថាសុគតោញាតិញោមមកអូព្រះអង្គព្រះនាមសុគតោព្រះអង្គលោកទ្រង់ធ្វើដំណើរមកក៏បានឬក៏ព្រះអង្គព្រះអរហន្តនិមន្តមកក៏បានព្រះវិជ្ជាចរណៈសម្បាណោក៏បានឥឡូវនេះក្នុងនាមថាសុគតោតើព្រះនាមថាសុគតោព្រះអង្គបានន័យថាយ៉ាងម៉េចទៅសូមអនុថែនិមន្តពន្យល់ពាក្យថាព្រះនាមសុគតោនេះប្រគេនប្រគល់ម្ចាស់ជូនញាតិញោមបានជ្រាបផងសូមរតនានិមន្តអនុមោទនីនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្ស
នមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សនមថោរតនតយស្សខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលំអិតលំអានកាយវាចាចិត្តត្រាប់ថ្វាយបង្គំចំពោះព្រះរតនត្រៃទាំងឡាយ3គឺព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដែលជារតនៈឯកដ៏ឧត្តមឧត្តមគង់គង់នៅក្នុងលោកនិងសូមនមស្ការក្រាបថ្វាយបង្គំចំពោះបគុណចាស់គ្រប់ព្រះអង្គដែលព្រះអង្គមានព្រះវត្តមាននានាវេលាឱកាសនេះដោយសេចក្តីគោរពជ្រះថ្លាពីខ្ញុំព្រះករុណាផន្តេមហាធេរៈបពិត្រព្រះមហាថាដ៏ចម្រើនភោសាធវោអស់លោកពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលញាតិញោមទាំងអស់គ្នាកំពុងតែរៀបរយអរិយាបថដើម្បីស្ដាប់នៅព្រះសទ្ធម្មវិសេសទេសនាបច្ឆាវិសាជនានាវេលាឱកាសនេះហើយញាតិញោមក៏បានជ្រាបដែរថាការសម្ដែងពធទេសនាគឺបច្ចៈតំណាងអត្ថន័យសេចក្តីនៅក្នុងព្រះនាមរបស់ព្រះសម្មាសម្ពុទ្ធត្រង់ចំណុចទី4ថាសុគតោញាតិញោមណាញាតិញោមទាំងអស់គ្នាមកជួមែនញោមជួមែនអត់ទេចាំមកជួរឿងអីចឹងចាអាត្មាចេះរកមូលហេតុញោមឯងជួជួទៅអាត្មាថ្ងៃនេះអន់ចិត្តរឿងក្រែនឹងតំងញោមរឿងតួនាទីអនុថែអាត្មាមិនដាល់អន់ចិត្តទេដល់មកអន់ចិត្តអន់ចិត្តអនុថែហើយក្រែទៀតទៀតហើយបាំងទាំងទាំងហាទៀតមហាថែយកទាំងអស់ថ្ងៃហ្នឹងមិនដឹងមិនខ្ចេះអាត្មាថ្ងៃនេះនោះណាញោមណាតោះរឿងអន់ចិត្តរឿងក្រែបន្តិចអញ្ចឹងបានស្ដាប់ប្រធារដីការបស់ព្រះមហាថែព្រះអង្គលើកជាសំណួរសួរចំពោះខ្ញុំបកណាអាត្មាភាពឲ្យប្រែពាក្យថាសុគតោហេតុអ្វីបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រណាមថាសុគតោពាក្យថាសុគតោមកអំពីសុគបបត្តិកមធិតតបច្ច័យនិងសេបតធម្មវិផ័តបើយើងប្រែទៅតាមអត្ថន័យសត្វធាតរបស់ពាក្យថាកតៈគឺបានន័យថាការធ្វើដំណើរដល់ឲ្យយើងដាក់សុគបបត្តិខាងដើមសុប្រែថាល្អគឺយើងប្រែទៅតាមនៃសេចក្តីហ្នឹងថាព្រះអង្គមានដំណើរល្អព្រះអង្គមានដំណើរល្អគួរឲ្យជ្រះថ្លាទាំងព្រះអង្គមានដំណើរល្អយាងទៅកាន់ទីស្អាតទាំងព្រះអង្គមានដំណើរល្អទៅកាន់អមតឋានឬក៏ហៅថាសន្តរឋានគឺអមតមហានិព្វានទាំងព្រះអង្គមានព្រះបន្ទូលនោះដ៏ពិរោះនឹងពាក្យថាសុគតោប្រែមកជាភាសាខ្មែរមាននៃសេចក្តីយ៉ាងនេះសូមព្រះមហាថេរនិមន្តជ្រាបសាធុសាធុអនុថេរជ្រាបបាទញោមញោមអើយជ្រាបបាទថាម៉េចមិញតើសួរថាម៉េចមិញមើលមុខគ្នាទៅមកថាម៉េចថាដូចអនុថេរថែអញ្ចឹងណាញោមណាមែនទេហ្នឹងហើយអញ្ចឹងព្រះនាងថាសុគតោព្រះអង្គមានដំណើរល្អញាតិញោមព្រះអង្គមានដំណើរល្អព្រះអង្គគួរឲ្យជ្រះថ្លាហើយប្រែមានន័យច្រើនមានព្រះអង្គមានដំណើរល្អព្រះអង្គគួរឲ្យជ្រះថ្លាព្រះអង្គមានសម្លេងពរោះព្រះអង្គនឹងឯងមានបន្ទូលទៅសំរុំល្អនឹងមានច្រើនបែបច្រើនសន្តានឥឡូវនេះចង់ដឹងថាតើព្រះអង្គមានដំណើរល្អ
គួរឲ្យសัตว์លោកមនុស្សទេពតាប្រអិនព្រមទាំងអស់ជ្រះថ្លាជាមួយព្រះអង្គដំណើរព្រះអង្គយ៉ាងម៉េចបានឲ្យឈ្មោះថាដំណើរល្អហើយដំណើរញាតិញោមសពថ្ងៃយ៉ាងម៉េចបានមិនមានអ្នកសរសើរថាដំណើរល្អណាស់ញាតិញោមដំណើរយ៉ាងម៉េចយើងគ្រប់គ្នានឹងញាតិញោមប៉ិនខ្លះមនុស្សខ្លះដំណើរស្អាតតែញាតិញោមប៉ិនគេមិនទាន់សរសើរថាអ្នកហ្នឹងមានដំណើរល្អគួរឲ្យជ្រះថ្លាទេខ្លះដំណើរដោយរៀងគៀវជើងតិចទៅខ្លះដំណើរដោយរៀងរួមជើងតិចទៅខ្លះដំណើរដោយរៀងផ្អៀងមកខាងអញ្ចឹងទៅខ្លះដំណើររៀងអោនតិចទៅខ្លះដំណើររៀងពើងតិចទៅណាញាតិញោមមិនសូវសំរុំឥឡូវចង់ដឹងថាតើព្រះអង្គមានដំណើរល្អគួរឲ្យជ្រះថ្លារបស់មនុស្សសត្វទេពតាមានព្រមទាំងអស់ហ្នឹងតើដំណើរល្អរបស់ព្រះអង្គដំណើរយ៉ាងម៉េចសូមនិមន្តវិសេចនីសូមអរតនានិមន្តអនុមោទនីផន្តេមហាថេរៈបពិត្រព្រះមហាថាដោយចម្រើនដំណើរល្អរបស់ព្រះសម្មាសម្ពុទ្ធគឺល្អផុសផ្លែកអំពីជនទាំងឡាយទូទៅទាំងល្អជាងមនុស្សទាំងទេវតាទាំងឡាយដំណើរព្រះសម្មាសម្ពុទ្ធគឺដំណើរល្អដូចជាសត្វដំរីញាតិញោមញាតិញោមដែលឃើញដំណើររីសត្វដំរីអើសត្វដំរីដំណើរមួយមួយមួយហើយស្រគត់សង្គមកំរងងាកតណាណាស់មែនទេញាតិញោមទាំងមិនចេះថយក្រោយទៀតតែដំណើរយើងជាសាមញ្ញជនដំណើរអត់ល្អទេញោមដំណើរបើសិនជាដើរទៅពេលខ្លះយើងកាច់រៀងមែនទេបើបានស្អាតបន្តិចផងមិនដឹងជាកាច់រៀងអ្ហ្មិចទេញោមដើរកាច់រៀងដើរបងបោចដើរងាកមើលស្រមោលខ្លួនឯងដើរមើលដំណើរខ្លួនឯងនឹងដើរយ៉ាងម៉េចសំបងបោចយ៉ាងម៉េចសំបោះចង្ហៀនទៅវែងសំហើយក៏បោះចង្ហៀនទៅខ្លីសំហើយដើរដើរបើសិនជាមានអ្នកណាហៅនៅខាងក្រៅអើយាយងាកផ្លែតមែនទេញោមចឹងអត់ខ្លះទៀតដើរបដើរសម្លឹងឆ្វេងសម្លឹងស្ដាំមើលអាណាមានទុកកបិតប្រហែលទេអញយកទៅផ្ទះអញវិញមែនទេញោមដំណើរនឹងដំណើរអត់ល្អទេទាំងដំណើរឈ្ងោកមុខទាំងដំណើរបែរក្រោយដំណើរដែលជាប់ទៅដោយរាគៈជាប់ទៅដោយទោសៈជាប់ទៅដោយមោហៈក៏មានដែរញាតិញោមតែដំណើរព្រះសម្មាសម្ពុទ្ធមិនមានដំណើរជាប់ទៅដោយរាគៈដំណើរមានធ្ងន់ចុងជើងមុខដំណើរធ្ងន់កែងខាងក្រោយដំណើរទៅមានការជុចដីខ្លាំងនិងដំណើរដែលជាប់ទៅដោយរាគៈទៅដោយទោសៈដោយមោហៈញាតិញោមតែដំណើរព្រះសម្មាសម្ពុទ្ធមិនមែនជាដំណើរដែលជាប់ជំពាក់ទៅដោយរាគៈទោសៈមោហៈទាំងមិនមានកាយប្រយោគមិនមែនឃើញចង្ហុកផ្លោះផ្លោះផ្លែទេញោមដំណើរព្រះសម្មាសម្ពុទ្ធយើងមិនឃើញចង្ហុកផ្លោះផ្លន់ឥឡូវណាញោមណាអញ្ចឹងហ៎ឬក៏មានឆ្កែគេដេញខាំបំរឹសដុំថ្មឬតបងដេញគប់ឆ្កែគេឥឡូវណាតែព្រះសម្មាសម្ពុទ្ធអត់ទេញោមមានហេតុភេទអីក៏ដោយអត់ចេះញាប់ញ័រអត់ចេះរន្ធត់អត់ចេះដើរបែរងាកក្រោយឯងសូមបីមើលការដែលព្រះអង្គទៅផ្ចាញ់ដំរីណាឡាគិរីញាតញោមដំរីណាឡាគិរីរត់សណ្ដៅព្រះអង្គហើយអនន្តឈររាំងពីមុខហើយឲ្យអនន្តថយចេញព្រះអង្គអត់ខ្លាចទេញោមព្រះអង្គអត់ខ្លាចទេអត់មានភ័យអត់មានរត់កិច្ចតនាតណៃនឹងជាដំណើរមួយដ៏ល្អរបស់ព្រះអង្គដំណើរល្អមួយទៀតគឺដំណើរយាងយាសចេញទៅសំលមមញាតញោមទាំងមិនចេះងាកក្រោយដំណើររបស់ព្រះអង្គមិនដើរងាកក្រោយទេមានតែម្ដងក្នុងការដែលព្រះអង្គមុនដាក់អាយុសង្ខារញាតញោមដែលព្រះអង្គចាក់ចែងអំពីតាវាលចេតី
ព្រះអង្គងាកក្រោយមើលក្រុងសាវត្ថីហើយព្រះអង្គប្រាប់អនន្តថាមនីលអនន្តនេះគឺជាការឃើញជាបឋមទស្សរបស់តថាគតហើយក្នុងការឃើញនៅក្រុងសាវត្ថីព្រះអង្គងាកក្រោយតែម្ដងហ្នឹងឯងញាតិញោមក្រៅពីហ្នឹងព្រះអង្គមិនដែលដើរងាកក្រោយទេសំបីតែពពួកមនុស្សទេវតាសត្វទាំងអស់ក៏ជ្រះថ្លានៅក្នុងដំណើរព្រះអង្គដែរញាតិញោមដូចជាការដែលព្រះអង្គទើបនឹងត្រាស់ដឹងហើយថ្មីថ្មីព្រះអង្គនិមន្តចេញអំពីពោធិមណ្ឌលឆ្ពោះទៅកាន់ព្រៃអិសិតតនៈមិគទាយវ័នដោយមានព្រះបំណងទៅប្រោសព្រះធម៌ទេសនាសម្ដែងចំពោះបញ្ចវគិ្គយ៍ភិក្ខុក្នុងដំណើរយាងយីអំពីពោធិមណ្ឌលដែលឆ្ពោះទៅកាន់ព្រៃអិសិតតនៈមិគទាយវ័ននោះមានសត្វមរគីមរគាទាំងឡាយនោះហែហោមដំណើរព្រះអង្គណាស់ញាតិញោមញាតិញោមទាំងអស់គ្នាមានដែលដើរឲ្យសត្វឃើញហើយជ្រះថ្លាដើរជាមួយញាតិញោមហ៎អង្គមានទេបើដឹកគោនឹងកំររគោដើរអមយើងមានតែយើងដេញគោឲ្យដើរមុនណាញោមណាអញ្ចឹងសត្វទាំងអស់ញោមតាំងអំពីខ្លាតាំងអំពីសត្វដំរីតាំងអំពីសត្វរមាសតាំងអំពីសត្វរមាំងពេលឃើញព្រះសម្មាសម្ពុទ្ធហើយនាំគ្នាទាំងហែគ្នាដើរអមព្រះសម្មាសម្ពុទ្ធសូមបីពពួកនៃទេវតាមេព្រំទាំងអស់ក៏ចុះមកអំពីឋានលើមកអបអរសាទរមកអុយគុណដំណើររបស់ព្រះសម្មាសម្ពុទ្ធដែរនេះត្រង់ហ្នឹងហើយញាតិញោមដែលបញ្ជាក់ថាព្រះដ៏មានព្រះភិក្ខុជាអង្គម្ចាស់នៃយើងព្រះអង្គប្រកបទៅដោយមហាបុរិស័កលក្ខណៈ32ប្រការនិងអនុបញ្ចេញចនៈ80យើងទាំងអស់គ្នាគ្មានបាន3គ្មានបាន4ប្រការទេទាំងអនុបញ្ចេញចនៈ80ទាំងមហាបុរិស័កលក្ខណៈដូច្នេះហើយយើងមិនអាចធ្វើដំណើរទៅល្អដូចជាព្រះសម្មាសម្ពុទ្ធទេញាតិញោមណានេះហើយគឺដែលត្រង់បទថាសុគតោប្រែថាព្រះអង្គមានដំណើរល្អគួរជាទីជ្រះថ្លានៃមនុស្សនិងទេវតានិងសត្វទាំងឡាយទូទៅសូមអនុមោទនាខ្ញុំប្រកាសណាឆ្លៃរៀបរាប់ប៉ុណ្ណេះសូមព្រះមហាថានិមន្តជ្រាបសាធុសាធុអនុថែអញ្ចឹងញាតិញោមបានជ្រាបថាព្រះដ៏មានពភាកព្រះអង្គមានដំណើរល្អគួរជាទីជ្រះថ្លាជ្រាបហ្នឹងមិនណាញោមណាជ្រាបជ្រាបច្បាស់ហ៎តើដឹងទេតិចទៀតហ្នឹងហើយចាំមើលតែចប់ដឹងអស់អលីងជ្រាបហ្នឹងតើហ្នឹងដំណើរព្រះអង្គល្អអញ្ចឹងណាញាតិញោមខុសពីមនុស្សធម្មតាមនុស្សធម្មតាបើនិយាយពីដើរចង់បងបោយញាប់ក៏មានហើយមនុស្សខ្លះដើរតម្រឹបជើងលាន់ណាញាតិញោមដែលសង្កេតដឹងហ្នឹងណាប្រឹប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 ញាតិញោមដែលសង្កេតដឹងហ៎ហើយស្បែកជើងខ្លះលាន់ស្លាប់ផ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 ្លាប់នឹងមានច្រើនប្រភេទណាញាតិញោមខ្លះរៀងមួយមួយខ្លះរៀងញាប់ស្អីមកតែបើខឹងទៀតប៉ាំងញាក់ប៉ាំងញាក់ទៅញាតិញោមរៀងសខៅសំពត់មកជាហៀងទៅរៀងខឹងមាំហ៎យាយណោះតែខ្លះដើរប្របាក់មើលមនុស្សយើងញាតិញោមរឿងដែលថាឲ្យដូចព្រះដ៏មានពភាកតែម្ដងអត់ទេហើយព្រះអង្គសំបីតែការយាងរបស់ព្រះអង្គញាតិញោមអត់មានដើរដូចមនុស្សលោកយើងធម្មតាដើរចង់ងាកងាកទៅចង់ងើបងើបទៅចង់អោនអោនទៅចង់និយាយដើមគេនិយាយទៅចង់ជេរគេជេរទៅចង់លួចរបស់គេលួចទៅអត់ទេញាតិញោមដំណើររបស់ព្រះអង្គគួរជាទីជ្រះថ្លាមនុស្សកាលណាឃើញហើយញាតិញោមឃើញព្រះអង្គហើយតែងតែគង់ចិត្តជ្រះថ្លាជាមួយព្រះអង្គហើយហើយមហាបុរិសលក្ខណៈរបស់ព្រះដ៏មានពភាក
គ្រាន់តែឃើញស្អាតតែហ្មងញាតិញោមសម័យព្រះមានខ្លះស្រឡាញ់ព្រះអង្គធ្វើជាប្រពន្ធណាញាតិញោមដឹងអត់ឃើញព្រះអង្គនិមន្តដើរអញ្ចឹងគិតថាអីបើបានប្រពន្ធឯងស្អាតដូចសាមណគោដំដឹងល្អយ៉ាងណាទេគ្រាន់តែថាអញ្ចឹងដូរភេទខ្លួនឯងទៅហ្មងដូរទៅជាស្រីទៅណាញាតិញោមដោយមានកូនកហបតីម្នាក់នោះឃើញព្រះមហាកច្ឆាយនៈព្រះមហាកច្ឆាយនៈក៏ស្អាតដែរញាតិញោមរូបរាងស្តៀងនឹងព្រះសម្មាសម្ពុទ្ធស្អាតដូចគ្នាអញ្ចឹងឯងពេលដែលឃើញព្រះមហាកច្ឆាយនៈពងអង្គុយលើតម្រៃឃើញព្រះមហាកច្ឆាយនៈគិតថាអីបើសិនជាបានប្រពន្ធឯងមុខមាត់អញ្ចឹងដឹងល្អយ៉ាងម៉េចទេទៅជាស្រីមកផ្លែតដែរញាតិញោមចុះពីលើរាជរដ្ឋនឹងទៅរត់ទៅបាត់ទៅខ្មាស់គេពេកអញ្ចឹងពេលខ្លះការដើររបស់ព្រះតាមានពភៈក៏ជាការប្រសើរសម្រាប់ប្រជាមនុស្សទាំងឡាយជ្រះថ្លាញាតិញោមជ្រះថ្លាពេញចិត្តរីករាយក្នុងការធ្វើសេចក្តីល្អក្រាន់តែដំណើរព្រះអង្គក៏ល្អរូបរាងព្រះអង្គមិនដូចយើងទេញាតិញោមហើយខ្លះថាចុះបើព្រះសម្មាសម្ពុទ្ធព្រះអង្គគឺជាអគ្គបុគ្គលទៅហើយហេតុអីព្រះអង្គបញ្ជូនខ្លីត្រឹមតែ80ញាតិញោមដែលឆ្ងល់ទេមនុស្សយើងសពថ្ងៃខ្លះមិនក៏អាយុដល់90ខ្លះអាយុដល់100ខ្លះអាយុដល់100ជាងខ្លះអាយុ81លើសព្រះមួយឆ្នាំចុះព្រះយ៉ាងម៉េចក៏បានត្រឹមតែ8គត់មិនក៏បាន100គេទៅមកអំពីព្រះដ៏មានវិភាកសាច់អត់មានខុសធម្មតាទេញាតិញោមកាលដែលព្រះអង្គបញ្ជូន16ព្រះវស្សាក៏ព្រះអង្គមានវ័យដូច្នោះព្រះអង្គចេញសាងប្រភ្នោះឲ្យបញ្ជូន29ព្រះវស្សាក៏ព្រះអង្គមានរូបរាងដូចនោះដែរហើយមនុស្សយើង16 29ដូនតិចឯងមែនទេញាតិញោមញោមមែនអត់បើមនុស្សយើង16មកត្រឹម29ដូនតិចឯងចិត្តតម្រង់ពី29មក8គត់ដូរយ៉ាងណាមើលញោមមើលញោមខ្លះមិនតាន់ដល់8ដូរអស់ហើយញោមដឹងខ្លះគ្រឿងក្នុងដូរចង់អស់មិនដឹងតើដូរកាពះដូរពោះវៀនទៀតសម័យឥឡូវមានដូរបេះដូរទេណាញាតិញោមអញ្ចឹងឥឡូវសភាពយើងគ្រប់គ្នាតែងតែដូរអញ្ចឹងដូរដៃដូរជើងមើលមើលកាលមុនដៃស្អាតឥឡូវជ្រួញអត់ជ្រួញទៅបើសិនជាកាលមុនមុខអញ្ចឹងក៏តាខ្ពើមយកដែរយាយណោះណតាមែនទេបើសិនជាមុខយាយអញ្ចឹងដោយកាលមុនណាតាអត់យកទេកុំយកអីបបាក់មើលណាតាក៏អញ្ចឹងដែរមែនទេយាយបើសិនជាតាមុខអញ្ចឹងដូចឥឡូវក៏អត់ខ្ពើមយកដែរយាយណោះប៉ិនកាលមុនសិតទៅហឹបគ្រប់គ្នាតាបងនិយាយភាសាលោកថាខ្សែកលីបដែរញាតិញោមកាលមុនប៉ុន្តែយើងដូរសភាពដើមមកវិញញាតិញោមពីមុនធ្លាប់តែអញ្ចឹងបែរជាមកដល់ឥឡូវដូរអស់ហើយមិនដឹងកាលមុនរូបយើងនៅឯណារូបអញ្ចឹងញាតិញោមឆ្ងល់ហើយកាលមុនទុករូបអញ្ចឹងនៅត្រង់ណាកាលមុនមិនក៏ស្អាតឥឡូវមិនក៏មកអញ្ចឹងហើយញាតិញោមកាលមុនលាក់ទុកឯណាទុកស្មុកស្រូវឯម៉េចទុកនៅជង្រុកស្រូវឯទៅយកមកពាក់ឯរូបហ្នឹងឯងហើយចាស់សក់ប៉ាំងអាស័យហ្នឹងកាលមុនទុកឯណាឥឡូវបែរយកមកពាក់គ្រប់គ្នាញាតិញោមស្បែកជ្រួញស្បែកអីហ្នឹងកំឡាំងខ្សោយហ្នឹងຕົកឯណាមកអំពីយើងអត់ដូចព្រះសម្មាសម្ពុទ្ធព្រះអង្គបញ្ជូន80ឆ្នាំគត់តែវ័យព្រះអង្គដូចកាលព្រះអង្គនៅ16ចឹងញាតិញោមអត់មានជ្រួញព្រះកេសាអត់មានស្កូវស្បែកអត់ជ្រួញកំឡាំងអត់អន់ថយទេណាញាតិញោមប៉ុន្តែក្នុងបិដកលេខ38ព្រះជាអំពីព្រះឆោពន់រះស័យព្រះអង្គរៀងអបពេលដែលសាពរដែលសាព្រះអង្គដាក់បជនមេអាយុហើយញាតិញោមរៀបចែងអំពីបាវាលកៈចេតីមកវិញព្រះអង្គដាក់អាយុហើយដាក់អាយុហ្នឹងបានព្រះអង្គងាកមកក្រោយមើលទីក្រុងវេសាលីជាទីចុងបញ្ចប់
ទៅបានពេលនោះឯងព្រះអង្គរៀងដាបកម្លាំងញាតញោមតែក្នុងបច្ចុប្បន្ន80ព្រះវស្សារបស់ព្រះអង្គអត់មានជារីអត់មានត្រុតត្រោមដូចយើងគ្រប់គ្នាទេណាញាតញោមអត់ដូចញោមទេណាញោមណាមិនដូចទេអញ្ចឹងបើសិនជាព្រះអង្គអធិដ្ឋានឲ្យបច្ចុប្បន្នព្រះអង្គរស់នៅបានដល់អាយុខែនៃសត្វព្រះអង្គអធិដ្ឋានបានញាតញោមតែព្រះមហាអនន្តអត់ដឹងកាលនោះមីចូលមកជ្រែកចិត្តអនន្តដោយសារអីបើសិនជាអនន្តរតនីព្រះអង្គណាអនន្តរតនីព្រះអង្គព្រះអង្គអាចនៅគ្រប់បច្ចុប្បន្ននៃអាយុរបស់សង្ខារមនុស្សអាយុខែរបស់មនុស្សហើយមិនមែនបានទេតាព្រះអង្គអាចអធិដ្ឋានបានអនន្តរតនីព្រះអង្គហើយព្រះអង្គអធិដ្ឋានអាយុព្រះអង្គឲ្យនៅដល់5000អត់ទេគឺអាយុខែរបស់មនុស្សត្រឹម100គឺដល់ត្រឹម100នឹងឯងត្រូវបរិណពានតែដោយសារអនន្តបានអរតនីទៅព្រះអង្គទទួលការអរតនីរបស់មីមុនទៅដោយព្រះអង្គជាប់សន្យាជាមួយមីកាលនោះដែលព្រះអង្គត្រាស់ដឹងដំបូងមីមករតនីព្រះអង្គប្រាប់ថាមនាលមីតថាគតមិនទាន់បរិណពានទេដល់រាបណាសាវកតថាគតមិនទាន់មាននៅឡើយមិនទាន់បរិណពានទេបើសិនជាសាវកតថាគតមិនទាន់សម្ដែងធម៌នៅឡើយសាវកតថាគតមិនទាន់ចេះសម្ដែងធម៌នៅឡើយណាមួយទៀតទ្វារនៃព្រះនិព្វានបើកសត្វលោកទាំងឡាយមិនទាន់ទៅកាន់ទ្វារនៃព្រះនិព្វានទៀតផងអញ្ចឹងដរាបណាសាវកតថាគតមានសង្ឃសាវកចេះសម្ដែងពធទេសនានឹងមានសត្វលោកទាំងអស់រួចចាក់នឹងបដិស្ថាននៅធររបស់តថាគតដោយល្អប្រពៃទៅបានព្រះនិព្វានពេលដែលចង់បញ្ចប់ចិត្តនឹងបរិណពានមុន3ខែញាតញោមមីមករតនាទៀតព្រះអង្គក៏ទទួលការរតនាដោយមានលើពាក្យនឹងថាព្រះអង្គកាលដែលពីមុនព្រះអង្គទើបត្រាស់ដឹងនៅធម៌ព្រះអង្គសន្យាជាមួយខ្ញុំព្រះអង្គថាសាវកមានសាវកចេះសម្ដែងធម៌សម្រាប់ធម៌ជាន់ខ្ពស់មានព្រះធម៌ព្រះអង្គមានទើបបានព្រះអង្គបរិណពានបើពិតព្រះអង្គឥឡូវនេះសាវកព្រះអង្គក៏មានដែរអ្នកចេះសំដែងពធសាវកព្រះអង្គឆ្នើមឆ្នើមក៏មានដែរព្រះធម៌ព្រះអង្គដ៏ច្រើនក៏មានដែរដូច្នេះសំគួរព្រះអង្គបរិណពានហើយទទួលតែញាតិញោមមើលហើយបានជាព្រះអង្គបរិណពានដោយបច្ចុប្បន្នប៉ុណ្ណោះបើសិនជាព្រះអង្គទុកដល់ចាស់ជរាត្រុតត្រោមក្រំគ្រាមិនសន្តានៈជាព្រះពុទ្ធទេញាតិញោមមិនសន្តានៈជាអគ្គបុគ្គលលើលោកទេមិនសន្តានៈដែលជាអ្នកពោពេញដោយបុណ្យកុសលទេតើបានព្រះអង្គបច្ចុប្បន្ន80ឆ្នាំគត់មិនមានជ្រួញកម្លាំងក៏អត់អន់ថយណាញាតិញោមមិនអន់ថយមិនត្រុតត្រោមមិនក្រំគ្រាទេស្ដាប់បានទេយាយណងាយសួរអនុថែបន្តិចទៀតចុះត្រង់ដែលចំណុចអនុថែប្រែបាញ់មិញតើព្រះអង្គមានដំណើរល្អតកាន់ទីស្អាតមួយមានដំណើរល្អគួរជាទីជ្រះថ្លាតែត្រង់ដែលពាក្យថាសុគតោប្រែមកថាព្រះអង្គមានដំណើរល្អតកាន់ទីស្អាតតើព្រះអង្គធ្វើដំណើរតកាន់ទីស្អាតនឹងទីណាដែលព្រះអង្គធ្វើដំណើរល្អមានដំណើរល្អត្រង់ពាក្យដែលសុគតោអនុថែបកប្រែបាញ់មិញថាព្រះអង្គមានដំណើរល្អតកាន់ទីស្អាតតើទីស្អាតទីណាសមនុថែវិសេចនាលមនអាចស្ដាប់បានសមនិមន្តអនុមោទនីផន្តេមហាថេរៈបពតព្រះមហាថែដល់ចម្រើនទីស្អាតគឺភូមិបាបោងចឹងហើយញោម
បាបងស្រុកពីមរកខេតត្រីខ្លីនិយាយស្អាតមិនទីនេះគឺតែទីស្អាតទេណាខ្ញុំណាទីស្អាតយាយយាយក៏ស្អាតមើលនៅថ្មិញតាពីឆ្កៅដូចខ្លោងទ្វារណាស្អាតលេខ1ទាំងអស់ហ្នឹងណាខ្ញុំអញ្ចឹងត្រង់នេះថាព្រះអង្គមានដំណើរយាងទៅកាន់ទីស្អាតទីណាកន្លែងណាក៏ដោយដែលអាក្រក់យ៉ាងណាក៏ដោយប្រសិនបើព្រះសម្មាសម្ពុទ្ធព្រះអង្គមានព្រះបំណងយាងទៅកាន់ទីនោះហើយទីនោះគឺត្រូវតែស្អាតជានិច្ចញាតិញោមឧបមាបីដូចជាការព្រះអង្គគង់នៅក្នុងក្រុងវេសាលីមានទុរភិក្ខអហិវាទរោគមកបៀតបៀនដល់មនុស្សធ្វើឲ្យមនុស្សនៅក្នុងក្រុងសាវត្ថីនឹងឯងស្លាប់គោគ្នាញាតិញោមពោពេញទៅដោយអសពពេញទាំងទីក្រុងសាវត្ថីពេលនោះស្ដេចលេខវីបានទៅអរតនានិមន្តព្រះសម្មាសម្ពុទ្ធឲ្យយាងមកកាន់ក្រុងសាវត្ថីស្រាប់តែព្រះអង្គមិនទាន់មកដល់ផងទេវតាបង្អោទឹកភ្លៀង7យប់7ថ្ងៃញាតិញោមភ្លៀងនោះភ្លៀងរហូតទៅដល់ទឹកជន់លិចហើយទឹកនឹងហូរនាំយកសាកសពទាំងអស់នោះឆ្ពោះទៅកាន់មហាសមុទ្រទាំងអស់នេះបញ្ជាក់ឲ្យឃើញថាដោយបារមីព្រះសម្មាសម្ពុទ្ធបើសិនជាព្រះអង្គទ្រង់យាងទៅទីណាកន្លែងណាទីនោះកន្លែងនោះត្រូវតែទីស្អាតណាញាតិញោមព្រះអង្គគួរទៅគឺបានន័យថាទីដែលព្រះអង្គទៅដើម្បីប្រព្រឹត្តធ្វើអំពើល្អដោយជាទីកន្លែងដែលព្រះអង្គទៅសំដែងធម៌ទីកន្លែងដែលព្រះអង្គទៅបដិស្ថានព្រះសាសនាឬក៏ទីកន្លែងដែលព្រះអង្គទៅដើម្បីប្រោះអ្នកណាម្នាក់ទីនោះកន្លែងនោះគឺត្រូវតែជាទីស្អាតណាយើងជាសាមញ្ញជនណាយើងអាចទៅកន្លែងទីមិនស្អាតណាញាតិញោមណាដឹងទីកន្លែងអត់ស្អាតទេលីនមកទៅដាក់ត្រីអីអានោះស្អាតអត់កន្លែងបង់ហ្នឹងហ៎ញោមស្អាតអត់យួរថងមកលួចបបោគេអីកន្លែងស្អាតទេអត់ស្អាតទៀតណាញោមណានៅក្នុងរោងបន់ញោមកាត់ចេកប្រគេនលោកលួចចេកដាក់កប៉ៅអីហ្នឹងស្អាតអត់កន្លែងនោះហ៎អត់ស្អាតទេព្រលឹមឡើងចេញពីផ្ទះទៅដកមេមកកៅពីកៅស្អាតទេកន្លែងតូបចិនហ្នឹងហ៎កន្លែងញោមទៅលេងបៀកន្លែងអីហ្នឹងជុំជើងគ្នានិយាយដើមគ្នាអីហ្នឹងស្អាតទេកន្លែងនោះហ៎បាទស្អាតទេកន្លែងណាដែលជាហេតុញ៉ាំងសេចក្តីអាក្រក់ឲ្យកើតឡើងទីនោះកន្លែងនោះព្រះដ៏មានព្រះភិអត់ទៅទេអញ្ចឹងយើងឃើញអំពីដំណើររបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គធ្វើដំណើរទៅគឺព្រោះតែប្រយោជន៍ទៅដល់មនុស្សសត្វទូទៅញាតិញោមដោយហើយទៅសូម្បីតែទីកន្លែងដែលអាក្រក់ហើយទេវតាសុខចិត្តបង្អោទឹកភ្លៀងដើម្បីនាំសាកសពអសពស្អុយនឹងចេញកុំឲ្យឆ្អាតកុំឲ្យចេះកុំឲ្យស្អុយដល់ព្រះសម្មាសម្ពុទ្ធមើលញាតិញោមមើលទេវតាជួយញាតិញោមនេះយើងឃើញអំពីគុណបារមីរបស់ព្រះសម្មាសម្ពុទ្ធដោយព្រះអង្គបានបំពេញហើយត្រាស់ដឹងជាព្រះពុទ្ធហើយព្រះអង្គធ្វើដំណើរហើយទៅណាមកណាព្រះអង្គមានព្រះឆោពណ៌រាំងសៃនឹងឯងតាមជាប់ចេញអំពីព្រះកាយរបស់ព្រះសម្មាសម្ពុទ្ធទាំងព្រះអង្គធ្វើដំណើរគួរឲ្យជាទីជ្រះថ្លាហើយការធ្វើដំណើររបស់ព្រះអង្គនោះគឺមិនមែនធ្វើដំណើរឆ្ពោះទៅដើម្បីប្រព្រឹត្តនៅសេចក្តីអាក្រក់ដើម្បីទៅបៀតបៀនអ្នកណាដើម្បីទៅយាយីអ្នកណានោះក៏ទេដែរសូមអនុមោទនាចាំខ្ញុំប្រកាសណាឆ្លើយមកប៉ុណ្ណេះសូមព្រះមហាថានិមន្តជ្រាបសាធុសាធុអនុថាជ្រាបហើយចាញោមជ្រាបដែរអត់ចាជ
្រាបណាស់ញាតិញោមឆ្លើយឲ្យរួចមាត់សិនទៅណាស់ញោមណាស់ជ្រាបជ្រាបបាទញោមជ្រាបតែប៉ុណ្្នឹងទៅបានណាស់ញាតិញោមមែនទេអញ្ចឹងព្រះអង្គមានដំណើរល្អទៅកាន់ទីស្អាតដោយញាតិញោមក្នុងប្រទេសកម្ពុជាយើងមានកន្លែងខ្លះស្អាតទៅណាស់ញាតិញោមយើងដើរទៅលេងឮថាទីរមណីយដ្ឋានដូចជានៅកូរីរំទឹកជ្រោះប៊ូស្រាណាញាតិញោមទៅកំពង់សោមទៅខេត្តសៀមរាបអង្គរវត្តទៅទីកន្លែងកំសាន្តនានាមានកន្លែងល្អល្អដែលយើងគួរទៅបំណងយើងមុននឹងទៅពីផ្ទះទៅណាញាតិញោមគិតដល់កន្លែងហ្នឹងមិនដឹងអស់ចាយ៉ាងណាដែលយើងមិនដែលទៅណាញាតិញោមមែនទេមុននឹងយើងមុននឹងក្រុងគិតទៅយើងថាស្អាតណាកន្លែងហ្នឹងតើណាដោយខ្ញុំឧទាហរណ៍ខ្ញុំមិនដែលទៅភ្នំពេញស្រាប់ស្អែកដែលខ្ញុំត្រូវទៅបែបសម្រាប់មិនសូវលក់ទេឧទាហរណ៍ណាញាតិញោមដែលខ្ញុំមិនទាន់ដែលបានទៅណាបែបសម្រាប់ដូចមិនលក់ទេមិនពេញដឹងស្អាតយ៉ាងណាទេមិនពេញដឹងអស់ចាយ៉ាងណាទេស្រាប់តែខ្ញុំទៅដល់ទីក្រុងភ្នំពេញឃើញកន្លែងលេងល្បែងឃើញកន្លែងលួចឆក់ប្លន់ឃើញកន្លែងកាប់គេងប្រវែងគ្នាឃើញកន្លែងច្រណែនឈ្នានីគ្នាឃើញបងតូចបងធំប្រហោះម៉ូតូឃើញអ្នកញៀនឆ្នាំដើរតាមសួនឃើញអ្នកដើរសុំទានឃើញអ្នកប្រព្រឹត្តអាក្រក់នានាមិនពេញដល់ស្អាតទៀតអត់ញាតិញោមបាទអញ្ចឹងបានន័យថាការដែលញោមធ្វើដំណើរទៅដល់មិនពេញញោមដឹងថាអូមិនដឹងស្អាតយ៉ាងណាដូចញាតិញោមមើលទៅតាមទីរមណីយដ្ឋានណាទៅនោះដូចជាតំណងសបាយមែនតែនស្រាប់តែទៅដល់មិនមែនសបាយទៅដល់កងឡានបែកអីចឹងទៅលែងទៅជាកន្លែងសបាយណាញាតិញោមមែនអត់ញោមអញ្ចឹងព្រះអង្គនឹងពេលដែលព្រះដ៏មានពភិកយាងទៅកាន់ទីណាក៏អត់មានទីនោះអាក្រក់ដែរញាតិញោមមនុស្សអាចទៅអាក្រក់ណាពេលខ្លះស្លៀកពាក់ស្អាតបាតត្រឹមត្រូវរំទុំអញ្ជើញមកវត្តចៃដន្យទេជួបតាមផ្លូវឬគេនិយាយដើមអេចអូចអេចអូចរឿងញោមទុកស្រាក់នៅផ្ទះកូនសិនណាទៅយឹតយាយនឹងម្ដងមើលណាញោមណានឹងថ្មាទីហោមិនមែនអ្នកបាបងនឹងទេមិនដឹងស្រុកណាទេណាទីហោទេតើយោទៅពីផ្ទះទៅដូចតំណងសំរុំស្រាក់ផងដូចថ្ងៃសិលថ្ងៃហ្នឹងថ្ងៃសិលមែនទេថ្ងៃ3កើតខែស្រាប់ថ្ងៃហ្នឹងអញ្ចឹងទៅពីផ្ទះទៅតំណងតែទៅសំសិលឯណានៃតែហ្មងដាក់ឯង8ដល់ក្បាលព្រលឹមតែហ្មងស្រាប់តែទៅដល់លើគេប្រាប់មកយាយណោយាយម្នាក់នោះថ្ងៃមុនថាយាយឯងនឹងលួចក្តាប់7គេហើយអត់ទេអត់ណោថាយាយឯងនឹងលួចចាប់មាន់គេថ្ងៃមុនណាឥឡូវនឹងដើរនិយាយពេញតែភូមិបំសំទ្រីសិនណាទុកស្រាក់ផ្ទះកូនទៅយឹតយាយនឹងហ្មងមើលចាំថ្ងៃសិលក្រោយចាំទៅសំទៀតឥឡូវបាច់ទៅចោលសិលហើយនឹងសិនចុះណាស់ញោមណាឧទាហរណ៍ណាញោមណាអញ្ចឹងរឿងដែលថាយើងទៅកន្លែងណាប្រកាសកន្លែងនោះស្អាតដូចព្រះអត់ទេញាតិញោមគឺត្រូវតែពេលខ្លះជួបរឿងអាក្រក់ពេលខ្លះជួបរឿងល្អហើយមិនមែនប្រកាសថាទៅកន្លែងអាក្រក់ជួបអ្នកអាក្រក់នឹងទេឧទាហរណ៍តែញោមត្រូវទៅកន្លែងគេផឹកស្រាត្រូវទៅកន្លែងគេលេងល្បែងប៉ុន្តែទៅដល់នឹងវាចៃដន្យជួបអ្នកចិត្តសប្បុរសធម៌គប់បានមិត្តភក្តិល្អនាំទៅកាន់ទីសក់ទីចម្រើនក៏មានពេលខ្លះទៅកាន់ទីវត្តអារាមសុំសិលសមាទានសិលហើយអត់រឿងនិយាយគេក៏ទៅមានញាតិញោមនឹងវាទៅជារឿងមួយកន្លែងនឹងវាអត់ស្អាតតែព្រះដ៏មានពភាកកន្លែងនឹងចង្រៃយ៉ាងណាក៏ក៏ដោយដោយអនុថែបជាក្រុងវេសលីគ្រោះទុរភិតជំងឺកើតឆ្លងងាប់ញាតិញោមពេលដែលព្រះដ៏មានពភាកទៅមានឯណារោគទាំងអស់នឹងត្រូវសាបទាំងអស់
ដោយអំណាចនៃបារមីរបស់ព្រះដមានវិភាកហើយទីនឹងចៅទីនឹងខ្លាំងដោយអាលវៈយៈអញ្ញញោមដែលលើសោតពីហុងលោកសោតទេព្រះមនិនចាញ់អាលវៈយៈនោះយ៉ាងណាការចាញ់របស់ព្រះអង្គយ៉ាងណាទៅដល់ទីកន្លែងអាលវៈយៈនឹងញាតញោមទៅដល់នឹងអាលវៈយៈអត់នៅទីនឹងទេជាប់ទៅប្រជុំជាមួយស្ដេចវេស្សវណ្ណអ្នកដែលថែរក្សាទីនឹងតែព្រះអង្គសូមព្រះអង្គនិមន្តចេញពីទីនឹងទៅកន្លែងនេះមិនជាទីកន្លែងដែលព្រះអង្គគួរត្រេកអររីករាយទេកន្លែងនេះជាកន្លែងកាន់កាប់របស់អលវៈកយៈទេណាព្រះអង្គប៉ុន្តែព្រះដ៏មានពភៈព្រះអង្គមានព្រះពុទ្ធដីកាតថាថាគតរីករាយនឹងគង់នៅទីនេះតើបានយៈមួយទៅប្រាប់អលវៈយៈហ្នឹងញាតិញោមទៅដល់ប្រាប់ពងប្រជុំខឹងតែម្ងឮថាព្រះសមណគោតមកនៅទីនោះខឹងមែនតើពួយមកញាតិញោមពួយពីចងាយហោះតាមឯដល់អាកាសមកដល់កន្លែងហ្នឹងស្លុតព្រះអង្គមកដល់ញាតិញោមមនីសមណអ្នកឯងចូលចេញព្រះអង្គចេញមនីសមណអ្នកឯងចូលមកព្រះអង្គមកថាអញ្ចឹងមនីសមណអ្នកឯងទៅទៅមកមកអត់មានប្រកែកសោះព្រះអង្គញាតិញោមអលវៈកយៈឲ្យទៅទៅឲ្យមកមកតាមបតីរបស់អលវៈកយៈញាតិញោមប៉ុន្តែទីបំផុតត្រូវព្រះអង្គផ្ចាញ់យៈនឹងបានដែលយៈធ្លាប់តែកាចយៈធ្លាប់តែរឹងរូសយៈធ្លាប់តែសាហាវស៊ីមនុស្សបែជាព្រះដ៏មានពភៈកាច់បំបាក់ទីកន្លែងធ្លាប់ចាប់មនុស្សទីកន្លែងធ្លាប់សម្លាប់មនុស្សទីកន្លែងធ្លាប់ដើម្បីយកមនុស្សជាអាហារទៅជាទីស្អាតលែងប្រព្រឹត្តអំពើបាបអស់នឹងទៅនឹងព្រះអង្គទៅទីនឹងទីនឹងស្អាតត្មងញាតិញោមហើយដោយការដែលព្រះដ៏មានពភៈព្រះអង្គទៅកាន់សំណាក់អង្គលីមាសញាតិញោមអង្គលីមាសណាពេលដែលឃើញព្រះដ៏មានពភៈឈប់កាប់ម្ដាយតាមកាប់ព្រះអង្គម្ដងតាមកាប់ព្រះដ៏មានពភៈតាមកាប់យូរយូរទៅអង្គលីមាសនឹងរត់ព្រះអង្គដើរធម្មតាយូរយូរទៅស្រែកប្រាប់ព្រះមនីសមណៈអ្នកឯងឈប់ព្រះអង្គបន្លឺទៀននាំមកថាតថាគតឈប់ហើយតានៅតែអ្នកឯងទេតាឆ្ងល់ព្រះញាតិញោមឯងរត់ចង់ងាប់អត់ឃើញឈប់សោះអាលោកឈប់ឯងរត់ចង់ងាប់ឥឡូវសួរច្បាស់សួរមើលបានន័យថាតថាគតឈប់ហើយឈប់សម្រាប់សัตว์ឈប់ធ្វើបាណាតិបាតដោយព្រាមឯងហើយព្រាមឯងហ្នឹងនៅតែធ្វើបាណាតិបាតព្រាមឯងអត់ទាន់ឈប់ទេជាតិនឹងប៉ុណ្ណឹងជាតិក្រោយលឹះនឹងទៅទៀតដឹងអញ្ចឹងញាតិញោមរងាប់បានប្រោះអង្គលីមារហូតបានសម្រេចព្រះអរហន្តញាតិញោមមើលទីកន្លែងដែលព្រះអង្គទៅទីនោះស្អាតណាស់ញាតិញោមណាព្រះដ៏មានពភៈមិនចាំបាច់ព្រះអង្គទៅដល់ទីនឹងទេសំបីតែសាសនារបស់ព្រះអង្គសាយភាយដល់ទីណាទីនោះសន្តិភាពគ្រប់គ្នាព្រះអង្គអត់ដែលបាននិមន្តមកដល់ស្រុកខ្មែរយើងទេញាតិញោមប៉ុន្តែមានកាពីខ្លះថាមិនច្បាស់ថ្មាជាតាមដានមើលថាព្រះអង្គធ្លាប់និមន្តមកនគរកោកធ្លកប៉ុន្តែមិនទាន់បានឃើញក្នុងបីដកថាបីដកលេខប្រមាណតាមដានមិនទាន់ឃើញថាព្រះអង្គមកកោកធ្លកមែនឬក៏អត់ប៉ុន្តែឃើញសភៅតូចមួយសរសេរថាព្រះអង្គយាងមកនគរកោកធ្លកប៉ុន្តែមិនច្បាស់ញាតិញោមណាតែថ្មានិយាយថាព្រះអង្គមិនបាននិមន្តមកតែសាសនាព្រះអង្គទៅដល់ណាសន្តិភាពដល់ណឹងញាតិញោមនន្ទិមេសរណំអញ្ញំវត្តតតេជាទេបំនិរលក្មៃខ្ញុំប្រការណាមិនមានឡើយពន្ធមេសរណំវរងមានតែប្រពន្ធជាម្ចាស់ជាទេបំទិរលឹងដល់ប្រសាររបស់ខ្ញុំប្រការណាទេតេនសាជាវៃចេណា
ន្តមេជាយមង្គលងសុំសេរីសួស្តីជាយមង្គលចូលមានបើកខ្ញុំប្រករណាដោយកិរិយាពលនៅពាស័យចិនេអន្តមង្គលវន្តេហំបាតបង្គសុំរតន្តមង្គលខ្ញុំប្រករណាសូមថ្វាយបង្គំនៅល្អងធូលីព្រះបាទនៃព្រះសម្មាសម្ពុទ្ធប្រសាទគង់គួរដោយអវិជ្ជាវេតអត់បំគឺបងវត្តេយោខលិតោទុសោទុអនាដែលខ្ញុំព្រះករុណាធ្វើឲ្យព្រះផ្លាស់ហើយក្នុងព្រះពុញ្ញជាម្ចាស់ពន្ធខមតតាំងមេមាំងសូមព្រះពុញ្ញជាម្ចាស់អត់នៅទនដល់ខ្ញុំព្រះករុណាសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនា